ខ្លះមួយតាទីអីខឹងញ័រដៃញ័រជើងអីណាហ្នឹងក៏ជារោគសញ្ញាកង្វល់ដែរអាមួយពិបាកចិត្តមួយទៀតនិយាយកាប់បងប្អូនកែកាប់ភ័យមកកាខ្លាចមកដល់អត់មូលហេតុនេះនៅខ្លាចវាសាអីវាសាយើងគិតច្រើនដល់ធ្វើវាខ្លាចហ្នឹងបើយើងសុខភាពល្អចិត្តចិត្តល្អយើងអត់ជាខ្លាចអីប្រមាណណាណាអារឿងអីវិញដែលមានរោគបញ្ហាគឺជួបប្រៃក៏មានបញ្ហាទៅតាមផ្លូវចិត្តរោគញ៉ាំជាតិស្ករច្រើនក៏បញ្ហាផ្លូវចិត្តដូចខ្ញុំនិយាយចឹងលើមកពីរឿងយើងវិញពេលដែលមានបញ្ហាទៀតគឺអ្នកគេងមិនបានកណ្ដាលតែយើងប្របាចិត្តព្រួយបារម្ភកង្វល់ពេកគឺយើងគេងមិនលក់មិនមែនតែចេះថាគេងប្របាគេងខ្ញុំចេះសួរថាបែបមានគិតអីអត់គិតទេអត់គិតទេយើងទំលំខ្មែររបស់យើងចេះតែថាអត់គិតទេកុំឲ្យគេថាយើងវាខុសចរិតនិយាយលេងបងប្អូនវាដល់ចេះចឹងនិយាយលេងទៅព្រិចថ្លោព្រិចថ្លោណាតាមពិតស្រុកនេះវាឲ្យយើងនិយាយដល់លាក់ឯងបងប្អូនកុំលាក់ស្អីក៏ឲ្យជួយចិត្តនិយាយត្រង់មកអានឹងវាស្រួលដោះស្រាយអញ្ចឹងខ្ញុំនិយាយជាទូទៅខ្ញុំមិនបន្ទោសអ្នកណាទាំងអស់ជាទូទៅសង្គមណាឬសង្គមណាសង្គមយើងក៏ដោយយើងអ្វីក៏ដោយបើយើងរស់នៅដោយសាមគ្គីគ្នាស្រឡាញ់គ្នាហើយទៅមុខជោគជ័យគឺយើងនេះត្រង់គឺ yes yes no no មកនៅមុខគ្នាមកបើថាត្រូវថាត្រូវខុសថាខុសចង់មកចប់សរុបទៅយើងត្រូវទទួលស្គាល់ថាអូអ្នកនេះនិយាយត្រូវមតិភាគច្រើនត្រូវយើងត្រូវទទួលស្គាល់ហើយចប់យើងបិទសភៅយើងបើកទំព័រថ្មីតែយើងមិនទេអានប្របានេះនិយាយទូទៅណាមកតែយើងយេសយេសទៅមុខឲ្យតែល្អមើលតែក្រោយយើងដែរនិយាយកប់ពីគ្នាពីអង់គ្លេសវាថាយើងចាក់គេពីក្រោយខ្នងចា step មក behind អា back stepping នឹងគឺថាអត់ល្អទេដល់អញ្ចឹងទៅវាមានបញ្ហាបញ្ហាអាបញ្ហាសកលសង្គមយើងខ្លះសង្គមគេក៏ដែរណាសង្គមបញ្ហាគឺដែរនិយាយដែរនិយាយអាក្រក់ពីគ្នាដែលអត់មានមូលហេតុដូចក្អែកមួយក្អែក10ហ្នឹងណាធ្វើឲ្យបង្កើតកង្វល់ដល់បានការណាហើយទាស់គ្នាតែម្ដងគឺថាម្នាក់នេះចេញមកមិនបុស្មានទេប្រហែលនេះចេះនេះនេះប្រហែលលឹមសួរនេះចេញចុះចុះយូរទៅអាប្រហែលនោះវាទៅជាប្រហែលវាទៅជាមែនមែនទៅវាកាន់តែមែនទៀតមែនតែមែនតែវាទៅជាបញ្ហាបណ្ដាក្នុងសង្គមខឹងគ្នាបណ្ដាខ្ញុំជំរាបត្រង់មកវិជ្ជាមិត្តស្រួលខ្ញុំវិជ្ជាមិត្តពេលខ្ញុំមកបានហ្វាមខ្ញុំចេញពីមន្ទីរពេទ្យមកខ្ញុំទៅជួបវិជ្ជាមិត្តទាំងអស់គ្នាហើយឥឡូវខ្ញុំគឺថាវិជ្ជាមិត្តរាប់អានគ្នាដូចមិត្តភក្តិអញ្ចឹងអ្នកឯកទេសកាលគឺប្រាប់ច្បាស់ថាខ្ញុំបើលឺអីអាក្រក់ពីអ្នកដែលមកទីញថាំនឹងទៅប្រាប់អ្នកឯងអ្នកឯងកុំជឿអ្នកឯងរិញមកខ្ញុំហើយខ្ញុំក៏ដូចគ្នាបើនិយាយអាក្រក់ពីអ្នកឯងអ្នកឯងខ្ញុំក៏អត់ជឿទេខ្ញុំរិញសួរអ្នកឯងវិញបងប្អូនទាំងអស់គ្នាយល់ទាំងអស់គ្នាម្ល៉េះវិជ្ជាមិត្តទាំងអស់ស្រួលមកខ្ញុំគេមកខ្ញុំពេកគេខ្ញុំឈ្នះរង្វាន់ Pharmacy of the Year តាមពិតខ្ញុំឈ្នះ2019មួយយ៉ាង Australian Achievement Award Winner បន្ទាប់មក2021 3ហ្នឹងគឺបានរង្វាន់3ឈ្នះហើយបន្ទាប់មកក៏ខ្ញុំលែងរវល់ហត់ណាតដល់ឆ្នាំ2013ខ្ញុំក៏គេជំរុញខ្ញុំមកដាក់គេហៅមកអូស្ត្រាលីគឺថា Pharmacy មកអូស្ត្រាលីហ្នឹងបាន7000 Pharmacy ដាក់ហើយខ្ញុំក៏សម្រេចចិត្តដាក់ទៅមានអសតកាយខ្ញុំល្អៗដោយពងវៃដោយពងលីណាដោយអីហ្នឹងខិតខំរៀបចំទៅទៅជាបានពានរង្វាន់2មកទាំងអស់វាបាន3រង្វាន់ខ្ញុំទី1គេហៅ Community Engagement មានន័យថាយើងជួយសង្គមដល់ទី2គឺជួយឈ្នះទាំងអស់មក Overall Winner មកអានឹងថាដីសារអ្វីដីសារដូចការយើងគេថា
ធីមរបស់យើងខ្ញុំសរសើរអ្នកធ្វើការខ្ញុំគឺថាធ្វើដូចថាដូចជាបងប្អូនបង្កើតយ៉ាងរួមនឹងខ្ញុំរាប់អានអ្នកធ្វើការខ្ញុំដូចជាមួយខ្ញុំកូនខ្ញុំបង្កើតឬក៏បងប្អូនខ្ញុំបង្កើតនិយាយត្រង់តែអញ្ចឹងខ្ញុំនិយាយត្រង់តែយើងនិយាយត្រង់ខ្ញុំប្រាប់ត្រង់តែកុំខឹងតែយើងខឹងយើងមិនអាចល្អទៅពីមុខណាអូហូតនេះនោះលុបចង្គង់អីនោះអត់ទេអានឹងអត់បានកើតអានឹងគ្រោះថ្នាក់វិញសុខចិត្តត្រង់មកភ្លូមកខ្ញុំនិយាយត្រង់មកខ្ញុំប្រាប់នឹងមុខខ្ញុំនិយាយត្រង់មកខ្ញុំថាអ្នកអញ្ចឹងចេះតែអញ្ចឹងយើងមានបញ្ហាតែអនាគតយើងត្រូវរកដំណោះស្រាយជានិច្ចអានឹងបកមកពីរឿងយើងនិយាយការដែលយើងមានរោគកង្វល់រោគអីនេះគឺការតំណក្នុងគ្រួសារជាមួយសង្គមយើងនេះមួយដែរយើងជួយចិត្តតែនិយាយចាក់ពីក្រោយខ្នងណាខ្ញុំនិយាយប្រាប់ទៅអ្នកអ្នកដឹកនាំយើងក៏និយាយត្រង់ថាបើលឺអីពីខ្ញុំរិញមកខ្ញុំស្គូវិញល្អជាជាងកុំថាអូលឹមស្គូនិយាយចេះលឹមស្គូខ្ញុំស្ដាប់អ្នកហ្នឹងហ្នឹងតែបញ្ហាខ្ញុំចូលមកខ្ញុំនិយាយត្រង់និយាយរឿងមួយទៅចោះត្រង់មកច្រើនណាតែខ្ញុំចៃដន្យចៃដន្យចំអ្នកហ្នឹងគាត់ប្រាប់ថាអូម្នាក់និយាយថាខ្ញុំទៅទិញលឹមស្គូលឹមស្គូមនុស្សចែកចែកខាងអីណានៃហាចុះខ្ញុំមិនដឹងធ្វើអីមិនក៏បាននិយាយចឹងហើយខ្ញុំល្អមួយគាត់ដូចស្អីចឹងសប្តាហ៍ថ្ងៃមួយចៃដន្យមកជួបពុបមូលគ្នាទល់មុខគ្នាទាំងនោះម្នាក់នោះប្រាប់ខ្ញុំហើយអ្នកទៀតនឹងនិយាយពីខ្ញុំខ្ញុំនិយាយសួរត្រង់មុខតែ3អ្នកនោះមកតែ2អ្នកនោះមុខខ្ញុំនិយាយត្រង់មកនឹងឆ្លាតរួយមែនអត់ចេះថាបោះស្រាយណានៃអូវិញចាណឹងនិយាយបញ្ញាផ្សំថាដើម្បីកុំឲ្យបង្កើតរោគផ្នែកចិត្តសាស្ត្រនេះanxiety ការកង្វល់នេះគឺនិយាយត្រង់ទៅក្នុងគ្រួសារក៏ដោយម្ដាយក្មេងឪពុកក្មេងនៅជាមួយយើងនិយាយត្រង់លើកូនណាតាម៉ាក់ណាចេះត្រង់ទៅហើយបានយើងកូនក៏វិញថាចេះទៅយើងត្រូវថ្លឹងថ្លែងតើល្អឬអាក្រក់យើងយកយើងថ្លឹងថ្លែងត្រូវ give and take ទៅយើងយកខ្លះយើងជួយខ្លះទៅវិញអាហ្នឹងបានមានវិញមានកង្វល់ក្នុងគូក្បាលយើងគេងមលក់ញ៉ាំតែម្នាក់ណែចតាគេអលក់រីអត់មានគិតអីពេកព្រោះបន្តែបើតាមវិទ្យាសាស្ត្រគឺប្រកបជាប្រយោជន៍បារម្ភមិនគេងមលក់ពួកគូក្បាលយើងដូចម៉ាស៊ីនយ៉ាងប្រលុតដល់វាមានខ្ញុំចង់និយាយតិចបើព្យានឹងថ្ងៃក្រោយចាស់ខ្ញុំនិយាយម្ដងនាឡិកាគូក្បាលយើងមាននាឡិកាវាពីតើគេងគឺគេងម៉ោង10ដល់ទៅវាចេញជាតិគេហៅមេឡាតូនណាចូលយើងនិយាយតែបើយើងគេងទៀងទាត់នឹងការសិក្សាថ្មីម្ដងទៀតរស់បានយូរទៅថ្ងៃទឹកនេះនិយាយដូចតែខ្ញុំនិយាយដែរបើយើងគេងទៀងទាត់គឺយើងរស់បានយូរដែរ7ម៉ោងរាល់យប់គឺទៀងទាត់ដែរតែយើងថ្ងៃផងយប់ថ្ងៃផងចាស់ចាស់ដែរគេងលក់តរថាំគេងបើថ្ងៃឡើងសមុខកន្លះម៉ោង1ម៉ោង2អាហ្នឹងយប់ឡើងទៀតព្រោះយើងមាននាឡិកាយើងថ្ងៃយប់អត់ទៅគេងយើងគេងតែពេលយប់ឯងហើយម៉ោង10ចាប់ចេញតែម៉ោង2ម៉ោង3អានឹងធ្វើឲ្យគូបាយគេស្គួរតែយើងវល់ថានេះអនុចុះមកមួយមកពីរខ្ញុំនិយាយត្រង់ខ្លួនឯងកំហុសខ្លួនឯងណាទៅនេះធូរនោះទៅអូត្រូវដាក់អីដាក់នោះទៅចុះមកមួយកាលមកពីរគេឲ្យលក់មកតមក3មក4វ៉ាវអានឹងបានអានឹងគូកបាយយើងវាមានលក្ខការវាទៅហោះហើយវាឡើងវាមិនវាឡើងឲ្យយើងចាញ់ជាតិអាមេឡាតូនហ្នឹងអាជាតិទៅយើងគេអានឹងតែបញ្ហាមកត្រូវគិតកន្លែងនឹងគេងសំខាន់មួយដែររួមច្រើនមូលហេតុច្រើនដែលសុខភាពរមានយូរណាដូចខ្ញុំនិយាយមកមិញផ្លូវចិត្តនិងស្ទេអាក់ទីវរវល់រហូតគឺសាច់ដុំយើងប្រើរហូតទាំងកទាំងអីទាំងអស់ដូចស្វាអញ្ចឹង
តង់បេកមួយរត់ចុះរត់ឡើងមើលស្វាកំប្រឹងទាំងអស់គ្នាមានកន្លែងណាធាត់នេះស្វាព្រោះវាឆេះធម្មពលអស់លលីងគឺអីគឺខ្លាញ់ហ្នឹងហើយអត់មានសងខ្លួនមានតែសាច់ដុំបាទរាល់ការគេងហ្នឹងគឺត្រូវប្រយ័ត្នមានបញ្ហាតែយើងមានបញ្ហាមានតែយើងគិតតែមានតែយើងថាអត់គិតសោះមិនដឹងធ្វើម៉េចដែរចឹងនឹងមានរោគឯផ្សេងទៀតណាមានតែ depression ក៏អត់គេងលក់ដែរអារោគកង្វល់ក៏គេងលក់ដែរបាទដៃហើយមួយទៀតយើងការព្រួយបារម្ភអីភ័យព្រួយអានោះវាចាញ់កាត់កាត់ទៅចោះណាហ្នឹងហើយតែយើងចាប់បានព្រួយយើងថាអូបេះដូងដែរញាប់ជាងធម្មតាតាមពិតយើងគិតច្រើននេះមិនថាយើងខ្សោយបេះដូងអានោះច្រើនណាលោកវិចមដឹកដឹកនៅចិត្តចិត្តខ្ញុំមកសាក់សាមផ្លែចាំគាត់យល់បងពីមុខអត់យល់ពុំមួយវិចថាភេទនំខ្សោយដល់អ្នកបោកប្រែគេបោកប្រែអញ្ចឹងគេថាហាប់ខ្សែលាណាគេអត់យល់ខ្ញុំនៅពេលខ្ញុំបានយល់កាលខ្ញុំធ្វើការនៅពេលខ្ញុំចូលចិត្តបោកប្រែប្រខាន់អ្នកបោកប្រែចាំ84នេះមានតែបងធីតាម្នាក់មកខេតវិទូរយ៉ាខ្មែរហើយខ្ញុំចូលនៅក្នុងពេលគេដឹងថាខ្ញុំខ្មែរគេទៅហៅហើយខ្ញុំចេះទៅទៅអាបោះខ្ញុំអាមេតុបស្ដីឲ្យខ្ញុំដាក់អ៊ីនធឺណិតអាយទៅឃើញបានម៉ាសេនហ្នឹងញ៉ាំពេលបាយអាម៉ូនីធីមានពេលកាហ្វេមានពេលបាយមានពេលល្ងាចអាហ្វតឺនូនធីខ្ញុំទៅរហូតញ៉ាំបាយអត់ធំមកគាត់ស្រីខ្ញុំថាខ្ញុំអាចទៅឃើញបានលុយមិនថាអត់ខ្ញុំចូលចិត្តចង់ជួយអឺប្រជាជនខ្ញុំចង់ចាប់មេដូចបងណារីណាញ៉ាំបងគាត់ក៏បានដែរមីងក៏បានគាត់តាំងពី84មករាប់អានគ្នាបងខ្ញុំជួយនេះគាត់និយាយលេងម្ដងជាមួយគ្នាណាមានថតរូបដាក់គាត់គឺជាអនុសាវរីយ៍ជាមួយគ្នាតាំងពី1984មកទល់ឥឡូវណាហើយគាត់ចេះមកជួយខ្ញុំមកម្ល៉េះការលំបាកចិត្តហ្នឹងវាមានបញ្ហាទៀតខ្លះចាប់ផ្ដើមមានបែកញើសខុសធម្មតាពីយុបប្រលប់អីណាដោយសារតែយើងព្រួយបារម្ភឯអាកង្វល់ហ្នឹងទេជួយនេះឈឺក្បាលជួយចង់ក្អួតជួយក្អួតរីករួយក៏អាចដែរបងប្អូនណាជារោគសញ្ញាមួយដែលមានសញ្ញាថាយើងមានរោគកង្វល់កៅរកកង្វល់ពីអង្គនេះ anxiety អានឹងដែរណាបងប្អូនណាគឺត្រាស់គាត់ថាក្លាអូគឺថាខ្សោយមិនដូចជាញ័រជាភ័យអានឹងគឺជារោគនឹងឯងរោគ anxiety ណៃរោគកង្វល់នឹងឯងអានេះជារោគសញ្ញាបងប្អូនដឹងមកថាយើងទ្រុតមិនបានទេយើងមិនអាចដោះស្រាយទៅផ្លាំទៅចែកគ្នាមិត្តភក្តិបងប្អូនទេបានយើងត្រូវទៅជួបវិជ្ជាមន្តដែរឬក៏មកហ្វាមស៊ីខ្ញុំជួយចិត្តទៅឲ្យថ្នាំវីតាមីនទេឲ្យ relax អាមកទី B ណាទៅហើយបើតើកុំបន្តទៀតមានជាតិថ្នាំផ្សេងជាតិធម្មជាតិទេដែលយល់ព្រមពីរដ្ឋាភិបាលប្រកាសពិបាលចំពោះណាទៅយើងធូរទៅបង្រៀនគាត់ឲ្យប្រត់កំណត់គាត់ឲ្យកែប្រត់កំណត់គាត់ទៅលេងអីខ្លះមួយតាំងពីអីខឹងញ័រដៃញ័រជើងឯណាហ្នឹងក៏ជារោគសញ្ញាកង្វល់ដែរបើខ្លះចាប់ចេះអូចេះបន្មុខចេះទៅជិះក្បាលចេះទៅធីងធូរតាមពិតណ៎គឺជារោគសញ្ញានឹងដែររោគកង្វល់នឹងដែរបងប្អូនខ្លះអូចុកកដល់ពោះសាច់ដុំយើងអំភើផងហើយទីពីរយើងខ្វល់ចិត្តពេកគិតច្រើនពេកអាសាច់ដុំនោះក៏វាណែនដែរវាតឹងដែរវាថា tension headache ណាខ្ញុំចូលចិត្តប្រាពី attention នោះគឺយើងមកគិតច្រើនពេកទៅឲ្យយើងនេះណាចុកអឺគៀមចុកកចុកអីហ្នឹងព្រួយបារម្ភខ្លាចទៅសាច់កវាអត់ទេជួយឈឺឆ្អឹងឯងឈឺខ្នងឯងគឺរសារការពិបាកចិត្តព្រួយបារម្ភពេកយ៉ាងហ្នឹងដែរណាហើយមួយទៀតដែលខ្មែរយើងច្រើនមែនតើវិជ្ជាអន្តរក្រោមក៏យល់ខ្ញុំបញ្យល់ថាខ្ញុំថាកុំគិតអារឿងគាត់ចង់ស្ទះគាត់ចង់ស្ទះណាផើតទៅចង់ទៅឬក៏ស្ទះដកទៅហើមនោះគឺចង់កាំងបេះដូងក៏បេះដូងដល់ញាប់ឬក៏អីបេះដូងខ្សោយខ្ញុំប្រាប់ថាមិនមែនទេគឺថាភាកច្រើនគាត់រោគគេរោគគិតច្រើនទេ
រោគព្រួយបារម្ភទេរោគកង្វល់ទេចឹងមកវាចាប់មិនដាច់ដល់តោះគាត់អញ្ចឹងទៅគាត់ចេញខាងពិសេសខាងពិសេសហ្នឹងគឺធ្វើឲ្យអារម្មណ៍មកស្រួលមកវិញអារម្មណ៍នេះខ្ញុំនិយាយប្រាប់ត្រង់ទៅចុះគឺថ្នាំហ្នឹងគឺលេខទៅដើម្បីបង្កើតជាតិអាសេរ៉ូថូនីនដែលខ្ញុំនិយាយថាក្នុងពវៀនតែ 95% ណាបើវាចែកចាយទៅទៅតាមគេហៅសរសៃប្រសាទយើងអានឹងគេហៅថាគេហៅសេរ៉ូថូនីនគឺជាគេហៅថាmood chemical គេហៅថាចិត្តអារម្មណ៍យើងឲ្យល្អមកហើយមកចាំនេះក៏ចេញនឹងក៏ដឹងយូរយូរក៏ដឹងទៀតក៏ដឹងថាអូខ្មែរយើងវិញមិនដាក់អាម៉ាក់នេះឯងត្រូវម៉ែម៉ែខ្ញុំដឹងទៀតខ្មែរយើងមិនដាក់ថាអារម្មណ៍មានបញ្ហាការពិបាកចិត្តបាក់ទឹកចិត្តឬក៏កង្វល់ច្រើនមានថាដាក់ទៅគឺត្រូវណាអាស៊ីយើងយ៉ាងដូចចាំនេះដឹងអស់ហ្មងសាសគេនេះគេដឹងពួកខ្ញុំឲ្យយល់ហ្មងឯងខ្ញុំថាអូក៏ទៅហើយញោមណោផត់ផត់មកដល់ហាងចង់ស្ទះចង់ស្លប់ផើតណាដែនដំធូងអីជួននេះមិនមែនរោគកាំងបេះដូងនោះគឺរោគគិតច្រើនទេអានេះប្រកត្រង់មកខ្ញុំការពិសោធន៍ខ្ញុំផ្ទាល់ហើយជួយជួយចង់ស្ទះខ្ញុំយើងជួយតែស្ទះតាមពុតណាស្ទះគ្មានអីទេជួននេះស្ទះដូចចង់នឹងពងកដល់ថាមួយតាមពុតការលំបាកចិត្តព្រួយបារម្ភឬក៏កង្វល់ហើយអានេះការពុតដែលខ្ញុំជួបប្រទះហើយខ្ញុំដាក់ញីប្រាប់បងប្អូនត្រង់ហើយដល់លវិច្ចន្ទគេអាថ្នាំជួយអារម្មណ៍មកកើតអាចិតសេរ៉ូថូនិនណាក៏ស្រួលយ៉ាងបាយបានគេបានចាំតាជាតិដែលខ្ញុំថាពវៀនយើងល្អគូក្បាលយើងក៏ល្អប្រព័ន្ធការពារក៏ល្អមិនតោះជជែកគ្នាទៅវិញទៅមកទី2គឺថាបើប្រសិនជាយើងបើសិនជាយើងដែលចេះដោះសំណោះដោះស្រាយគ្នាទៅវិញទៅមកគឺយើងក៏មានបញ្ហាដែរពួកយើងអាចណាណាតាមអញ្ចឹងទេយើងមានបញ្ហាជួយអស់កម្លាំងអត់មូលហេតុក៏មកពីផ្លូវដែរបងប្អូនលើសពនេះជួយចិត្ត chronic fatigue syndrome តារោគដែលអស់លះហើយដល់មិនដឹងមូលហេតុលើតាមអ្នកវិទ្យាសាស្ត្រគេខ្លះគេថាអូប្រហែលជា mitochondria វាអត់ចេះថាមកពលទាំងទៅចំពោះភាគចាដែលខ្ញុំពិសោធន៍របស់ខ្ញុំគឺការព្រួយបារម្ភរោគកង្វល់រោគអីនេះដែលធ្វើឲ្យយើងអស់កម្លាំងធ្វើអត់ការីគឺថាទុនដៃទុនជើងអានឹងមិនមែនមកពីជឿខ្ញុំមិនមែនមកពីអីប៉ុន្មាននេះមិនមែនគ្រឿងម៉ាស៊ីនយើងមកពីអានេះតាខួរក្បាលហ្នឹងគេមកយុបចេញនិយាយលេងទៅឡើងពេលសែនថៃសំកថាដែលធ្វើបន់នៅគេហៅនៅកំពលីឌីមធំធំរាប់ប្រហែល1000អ្នកប៉ុណ្ណេះខ្ញុំនិយាយលេងគេខ្ញុំថាបើបងប្អូនចេះបង្កើតជាតិគីមីល្អ4នៅខួរក្បាលហ្នឹងណាអ្នកពវៀនយើងណាគឺថាដុកទ័រទាំងអសតការីអត់ការងារធ្វើខ្ញុំរីលេងណាប៉ុន្មានគឺថាបើយើងឲ្យចេះត្រួតត្រាខ្លួនយើងផ្លែផ្លូវចិត្តផ្លែអីទាំងអស់នោះណាហើយការហូបចុកតាមត្រូវវិចារណិតអត់ការងារធ្វើមែនខ្ញុំក៏អត់ការងារធ្វើដែរនិយាយត្រង់លក់ថាំក៏គេអត់ទិញដែរនិយាយប្រាប់ត្រង់ពួកយើងស្រួលអស់ហើយសុខភាពណាស់ជំងឺវិតិចតែមកយើងមិនយល់ថាជំងឺវាច្រើនទៅវាទៅជាបង្កើតការងារខ្ញុំកាន់តែច្រើនវិចារណិតកាន់តែច្រើនពេទ្យកាន់តែច្រើនណាបាទនឹងនិយាយលេងហើយក្រោយបញ្ញាទៀតការពិបាកចិត្តនឹងប៉ះពាល់ខាងផ្នែកទៅទៀតនេះឲ្យបងប្អូនយល់ទៅអស់ដើម្បីថាបើថាវាចេះតែដដែលខ្លួនខ្លួនត្រូវជួយចាំនិតគេគិតមើលគេសួរចាប៉ុន្តែវិជ្ជបណ្ឌិតគឺថាគួរអីជួយគួរសួរសំណួរចាស់ចុះខ្ញុំចេញលេងថាបើវិជ្ជបណ្ឌិតចំណាយពេលវេលាច្រើនភាគច្រើនរោគយើងជាតែកន្លងបាត់បើវិជ្ជបណ្ឌិតទៅគាត់ចេញថាមឲ្យទៅអានឹងប្រហែលជាមិនខ្លះល្អូជាលូកហ្នឹងអង្គគាត់ទៅជួបគាត់ចាំពីម៉ោងតាន់បានជួបថាឡើងចា
បើចង់សឡឆ្ងាញ់សឡកកោឆ្ងាញ់តលរោគ្រឿងទឹកបុកគ្រឿងបុកអីអាហ្នឹងមកឆ្ងាញ់បើទៅវិជ្ជាមនុស្សចេញនឹងចូលដូចតែមនុស្សចេញមនុស្សចូលហ្នឹងក៏វាមិនឆ្ងាញ់ដែរក៏មិនសពគ្រប់ដែរយើងបណ្ឌិតមិនអស់ដែរដូចឡានចឹងបើយើងមិនបណ្ឌិតគ្រឿងកៅស៊ូមួយទេមិនសុបសុបបាក់ខុសតាមផ្លូវហ្នឹងហើយខ្ញុំនិយាយលេងមិនអត់សមអីណាណាខ្ញុំទៅវិជ្ជាមនុស្សណានាំមកគេទៅណាចឹងមិនថាបើយើងមានបញ្ហាអីដូចភ្នែកអីអីដូចភ្នែកជិះផ្សេងផ្សេងដែលធ្វើឲ្យយើងអាចយល់ឃើញប្រហែលជារោគហ្នឹងណាអានោះថាអានោះគឺជាកោតថាយើងទឹកយូរពេកហ្នឹងទៅជារោគបាក់ទឹកចិត្តម្ល៉េះវាមានច្រើនចំពោះវិញវាកាន់តែមិនងាយឲ្យបកស្រាយឲ្យខុសក្បាយបងប្អូនណាវាមានច្រើនណាវាមានទីមួយអាទូទៅការពិបាកចិត្តទូទៅខ្ញុំអត់បាច់បកស្រាយអាហ្នឹងគឺបងប្អូនដឹងអាទូទៅនេះស្អីក្រៅពីអីក្រៅតែពីលុយកាក់តាំងពីតគ្នាតាំងពីនោះខ្វះនេះខ្វះនោះណាការងារធ្វើនឹងការងារមានដំណោះគ្នាមិនសบายចិត្តអីអីក៏បិកកពកការរស់នៅសងសារឬប្រៃប្រពន្ធអីហ្នឹងណាអាហ្នឹងគឺជារឿងមួយមួយអាមួយពិបាកចិត្តមួយទៀតនិយាយកាប់បងប្អូនអូខេកាប់ភ័យមកកាខ្លាចមកដល់អត់មូលហេតុនេះណាខ្លាចវាស្អីវាស្អីយើងគិតច្រើនដល់ធ្វើវាខ្លាចហ្នឹងបើយើងសុខភាពល្អចិត្តចិត្តល្អយើងអត់ជាខ្លាចអីប្រមាណនេះលើកលែងតែឃើញឲ្យបងខ្លាមកយើងខ្លាចអញ្ចឹងតែបើការងារក៏ពិបាកក៏ខ្លាចក៏មានអត់ការដែរក៏ខ្លាចប៉ុន្តែខ្លាចតែមកយ៉ាងនេះវាជារោគមួយទៀតហើយខ្ញុំនិយាយផ្សេងទៅអាហ្វូបៀនោះខ្លាចដូចខ្ញុំអញ្ចឹងពីមុនមុននឹងប៉ុបប៉ុបมันខ្លាចអីអត់ឥឡូវចង់ខ្លាចហើយឥឡូវចាប់ខ្លាចនិយាយត្រង់តាំងពីក្មេងនៅសម័យប៉ុបប៉ុបអត់ខ្លាចខ្ពស់សោះចង់ឡើងដើមស្វាយកំពូលណាក៏ខ្លាចដែរទៅដើមថ្លាធ្លោកដើមអីដើមអីដើមនឹងចាំមកប៉ុបប៉ុបចង់ដើមឈើក៏បានដែរតែដល់លទីចាស់ឡើយនេះតម្លៃអីខ្ពស់ទី20អានោះគឺជារោគមួយដែរនឹងចាស់ហ្នឹងទាំងនេះហើយខ្ញុំកាត់រឿងនឹងខ្លីកុំឲ្យនិយាយទៅវែងឆ្ងាយទៀតអានោះមួយដែរកាហ្វូបៀណាឡាផេនិកនេះសម្បូរមែនតើខ្មែរយើងសម្បូរជាងគេមកផេនិកផេនិកមានន័យថាយើងផាំងមកផាំងមកភ័យណាភ័យចង់ស្លប់ខ្លះចង់បាក់ឡានរួចបាក់មកសភ័យពេកកាំងនៅកន្លងផ្លូវមកនឹងគេ panic attack ពី disorder តែមានតាមលេបឲ្យយើងកុំឲ្យនេះប៉ុន្តែយើងត្រូវតែរៀនបញ្ជាក្បាលយើងដែររៀនបន្តិចម្ដងបន្តិចម្ដងប៉ុន្តែខ្លះអត់ទេតលេបឆ្នាំដែរមានឆ្នាំម្យ៉ាងដែរតែយើងដឹកថាលេចបោះកាំងចង់ស្លប់ហ្មងខ្លាចក្បាលហ្នឹងឡើងនឹងយ៉ាងម៉េចយើងគិតច្រើនទៅអូបាច់ចូលមកវិធ្លាក់តអញងប់ហើយចូលលួយអញនៅក្រុមខ្មៅក្នុងពូកុំយ៉ាងម៉េចនិយាយមកមើលជួយបងប្អូនសាយលេងណាអានឹងបញ្ហាមួយទៀតប្រយមរហ្នឹងការ panic attack ពេលឡាក់ឡានគាត់ឡាក់ឡានណាបាក់ឡានេះបាក់ឡានមិនអីអ្នកអង្គុយចិត្តអ្នកបាក់ឡានធ្វើបញ្ហាវិញខ្ញុំនិយាយត្រង់ណាខ្ញុំមិនមុនគូសានជួយចិត្តធ្វើឲ្យយើងបង្អាក់វិញណាគ្រោះថ្នាក់យើងបើយើងដឹងផ្លូវធ្វើនេះធ្វើនោះដល់ទៅពេលអាយើងដឹងគិតនេះគេនោះគ្រាន់តែស្អីអឺនេះខ្លួនឯងនេះអា panic ណាយើងអា panic ដែរអាកខ្ញុំប្រា panic ទៅនឹងតែតែខ្ញុំស្លន់ដូចគ្នាណាដល់ស្លន់ទៅវាបញ្ហារបស់ខ្ញុំចូលបុកឡានបណ្ដោយអាត្រូវមិនបុកទៅជាបុកដោយសារអ្នកនឹងឯងអ្នក panic attack ដល់ស្លន់ទៅឲ្យយើងមានបញ្ហាពួកយើងគូក្បាលយើងរៀបចំអត់សំទោសស្គួតមកទៀតខ្ញុំអស់សំលីដល់ញ៉ាំទឹកយើងដឹងថាគិតអានេះគិតអានោះណាតែបើទៅសុកយើងទៅសុកវៀតណាមអីងប់អុយខ្លាចមកខ្ញុំឲ្យអត់ឆ្លងថ្មអត់រួចទេលោកអើយខ្ញុំទៅ2013ជាលើកទី1ណា
មិនដែរចេះទៅសឹកវៀតណាមប្រទេសទីមកទឹកទេអត់ដែរឃើញគាត់ទៅតាមទัวគេពួកមកគេរៀបចំឲ្យណាអ្នកទេសចរគេឲ្យយើងដើរឆ្លងខ្លួនអត់ហ៊ាននេះលោកអើយបាត់ភ្នែកចង់គេថាដើរមកណែគំគិតមែនដើរតាពួកនឹងឈប់ឲ្យមកម៉ូតូអីបាទយើងនៅនេះអីតែហ៊ានដើរនៅឡានកាន់ដូចជាជៀនឡើងហ្នឹងនិយាយលេងមកមែនអានឹងខុសគ្នាច្បាប់ប្រទេសសង្គមគ្នាណោមកអញ្ចឹងខ្ញុំកាប់តតខ្លីៗទៅណាមួយទៀតរោគមួយទៀតខ្ញុំនិយាយខ្លីអារោគហ្នឹងគឺរោគកង្វល់ដែរចា obsessive compulsive disorder អានឹងរឿងមួយរោគឡើងមួយដែររោគមួយហ្នឹងគឺយើងត្រូវតែបង្រៀនខ្លួនយើងមានន័យថាចេះតែខ្លះគេថាចំដែរចំដែរណាចំដែរមានន័យថាចេញទៅហើយបាក់ឡើងចេញទីថាអូអញបិទប្រអួយអត់ទេអញនេះអត់ទេអូអញប្រលត់ភ្លើងចក្រានអត់ទេដល់តែអញ្ចឹងណាអានេះគឺជារោគមួយដែររោគកង្វល់ដែរតែយើងត្រូវបង្រៀនខ្ញុំផ្សេងអញ្ចឹងថាវិន័យសំខាន់ណាស់នេះចំពោះខ្ញុំយើងត្រូវមានវិន័យជានិច្ចវិន័យគឺថាយើងច្បាស់ខ្លួនឯងមកគឺថាមានវិន័យវិន័យថាខ្ញុំថាគ្មានអីសំខាន់ជាងវិន័យដូចខ្ញុំបង្រៀនមិត្តភ័ក្តិថ្ងៃនេះចឹងតាមទូរស័ព្ទខ្ញុំថាកូនយើងនៅទូកដូចខ្ញុំជួបអសតការីមួយនៅថ្កាខ្ញុំមុនដំបូងគាត់មិនឯងអសតការីក៏រៀនខាងសាញណាហើយខ្ញុំបង្រៀនថារៀនយប់យប់ទៅគាត់រៀនពេលអនឡាញទៅណាហើយគាត់ជាអសតការីជួបនៅមានកូនពីរក្រជួបគ្នាខ្ញុំបរិយាថាកូននៅទូកដើម្បីចង់ជោគជ័យក្នុងជីវិតណាដាក់ឆាលកែថាដាក់ចំហើយថាកូននៅទូកទីពីរមិនក៏មានពេលញ៉ាំកាហ្វេដែរកូននៅឆាលកែតាណាំបងពូទៅកន្លែងឆាលកែគេមើលកូនកុមារកុមារគេបង្រៀនគេបង្រៀនវិន័យហើយតវៃគ្នាអត់ទេរាល់ណាខុសណាត្រូវតែដេកដេកញ៉ាំបាយញ៉ាំបាយណាចង់ចង់ត្រូវតែតែចែកគ្នាញ៉ាំទៅចែកគ្នាញ៉ាំមិនវិញវៃគ្នាទៅទៅដែរអញ្ចឹងកូននឹងអត់ទៅវិញហុយសម័យដល់យើងអោបកសោកូនអើយអវេទនីប៉ុលពតអាណិតឯងណាស្រឡាញ់ឯងដល់អានឹងធ្វើបាបកូនទៅវិញអានធ្វើបាបកូនទៅវិញអញ្ចឹងបាទខ្ញុំនិយាយទ្រឹស្ដីយ៉ាងខ្លីបើចង់កូនល្អមានវិន័យកុំឲ្យមានបញ្ហាទាំងឯងក្រោយផ្លូវចិត្តផ្លូវអីលើកផ្លូវចិត្តច្រើនពេកខ្ញុំនិយាយមិនអស់ច្រើនក្មេងច្រើនហើយពួកណៃក៏ឲ្យយបល់ចឹងផ្លាក់អត់ព្រមចេញមកនឹងជំនឿសាសគេមិនអត់ចេញឲ្យឆ្នាំលេខប្រមាណមកដល់5 6 7មកខាងផ្លូវចិត្តសាសអត់ចេញពីផ្ទះរួចមកហើយយូរតែបាន3 4 10 20អត់ធ្វើការឯងទៅ21 22ខ្លះអានេះសាសចឹងបងយើងត្រូវពិន័យពីក្មេងឡើងនិយាយពីតាបងប្អូនដែរដែលមានកូនទូចឥឡូវនេះអានេះចង្វល់ខ្ញុំណាយើងជាធម្មជាតិយើងមើលសត្វបង្រៀនកូនរបស់វាល្អពិន័យមកកាប់ instinct មក instinct ណាគឺថាវាដឹងខ្លួនឯងអូតូម៉ាទិកមកយើងត្រូវបង្រៀនចឹងណាគេថាពីកើតដល់យល់6ឆ្នាំតែត្រូវធ្វើដូចតាហ៊ានយ៉ាង you do what I said អ្នកឯងត្រូវតែធ្វើដូចខ្ញុំបង្រៀនឯងចឹងយល់ទេអ្នកឯងចាំថាឯងត្រូវធ្វើឡើងតែដាក់ចានរើញ៉ាំបាយរៀបចានត្រូវរៀបតែចឹងទៅគុកបានទៅជា program ផ្នត់គំនិតល្អបាត់លៀងចានអូខេអាអប់អានិយាយអាកុកលៀងចានអាសៃអាមន់លៀងចានជួយជូតចានអញ្ចឹងណាបាទអាហ្នឹងទៅវាទៅជាវិន័យបាទវាទៅជាទម្លាប់ជាធម្មជាតិទី2បាទម្ល៉េះពីប្រឆាំងទៅ6ឆ្នាំដោយតាហ៊ានទាំងត្រូវទៅធ្វើចង់ចង់ទៅទៅធ្វើ6ឆ្នាំទៅ2ដូចគ្នាទៀតត្រូវទៅធ្វើចង់ចង់ទៅទៅធ្វើប៉ុន្តែយើងជាពុកម្ដាយយើងត្រូវទៅជួយគ្នាពុកម្ដាយត្រូវមានតែច្បាប់6ក៏មានច្បាប់2ពុកទៅជាពលិះអក្រក់
ម្ដាយទៅជាប៉ូលីសល្អហ្នឹងបញ្ហាក្នុងសង្គមបណ្ដោយនៅក្នុងគ្រួសារបណ្ដោយទៅទាំងអស់គ្នាធ្លុងមួយបង្កើតរដ្ឋធម្មនុញ្ញក្នុងផ្ទះតែមួយគឺច្បាប់តែមួយតែបើថាលោកស្ដេចម្ចាស់ផ្ទះណាជាប្តីទៅចោះតែជាស្ដេចឬក៏ប្រពន្ធស៊ីសងអ្នកណាដែលមានន័យជាងគេណាតែអ្នកណាអត់នៅបានអបនិយមអន្តរជាតិបានទទួលខុសត្រូវបើនិយមអន្តរជាតិនៅគឺយើងត្រូវកាន់ការច្បាប់ហ្នឹងអានឹងមិនទៅរួចប៉ុន្តែ6ឆ្នាំទៅ12គឺត្រូវបង្រៀនរបៀបថា coaching ណា coaching មានតែបង្រៀនត្រឹមមិនទៀតដល់វាមាន2ភារៈទី1ប្រកាសទៅ6ឆ្នាំធ្វើដូចខ្ញុំនិយាយអត់មានប្រកាយទេ6ឆ្នាំឡើងតែអាយ៉ាចាប់បានគិតណាបង្រៀនវាផងត្រូវធ្វើតែយូរយូរតបធ្វើចេះល្អពេលដែលត្រូវញ៉ាំបាយហើយអូខេមើលទូខ្លាមកបន្តមកត្រូវរៀនគឺរៀនអានឹងគេហៅវិន័យយើងត្រូវតែមើលមកយើងកុំកែប្រែ12ឆ្នាំទៅគឺតែវាចាប់បានធំហ្នឹងស្រងនេះគេហៅកណ្ដាលជាមើលធំហ្នឹងយើងចាប់បានទៅជាមិត្តភក្តិសម្លាញ់ចិត្តកូនយើងគឺទៅជាមិត្តភក្តិ best friend របស់អានឹងគឺថាល្អមកជីវិតដែលគេរកឃើញការស្រាវជ្រាវ10-20ឆ្នាំនេះយើងស្ដាប់ដូចយោជណាការស្រាវជ្រាវជាញោមក្មេងដែលជោគជ័យជាងគេក្នុងជីវិតគឺក្មេងដែលរស់នៅជាមួយឆាខែវិញពួកពីដើមម្ដាយនៅផ្ទះទាំងអស់មកម្ដាយតាំងឪពុកតាំងវិន័យឪពុកខ្ញុំបានណាតាមស្ដាប់អំពាត់ហ្នឹងក្រុមសពដីហ្នឹងលោកខ្លាចដូចខ្លាញខ្លាចគាត់ដូចស្ដាច់តែដល់ក្រោយមកយើងថ្នមកូនម្ដាយចឹងមានបញ្ហាម្ល៉េះមានតែឆាខែនេះកន្លែងគេមើលចោលកូនយើងឯងដែលគេវិន័យយើងកាពួកយើងចាត់ទុនពេកមកអង្គវិន័យលោកវិញអូខេបង្រៀនមិញនោះហើយគេបង្រៀនយើងត្រឹមត្រូវនោះការសិក្សាមកឃើញអ្នកជោគជ័យកាន់តំណែងធំធំនាយកប្រតិបត្តិស្អីស្អីសត្វតែពួកកូនដែលនៅក្នុងឆាខែពួកម្ដាយដាក់មិនមែនថាធ្វើបាបកូនតាមពិតយើងស្រឡាញ់កូនវិញហើយយើងយល់ច្រឡំថាដាក់ទាំងអាណិតកូនកាលថ្ងៃទី1ទី2កូនវាយំអូយអាណិតកូនចង់បាច់ដើមទូបាច់ខ្លាំងបាច់អីប្រមាទអស់ហាអានឹងកុំតែគិតអាការយំវាជារឿងធម្មតាតាយំទៅចេញទៅផ្សេងទៅវាបាត់អស់ stress តាមពិតផ្នែកវាជួយយកចិត្តអស់ stress ចេញណាហ្នឹងយល់តែយូរទៅវាសមណាដូចគ្នាដូចខ្ញុំនៅពេលដែរកូនយំពេកទៅបបាយពុកម្ដាយខ្វែងខ្វែងខ្លះស្រឡាញ់កូនពេកយ៉ាប៉លែកដល់ពេលចង់ចប់វាចង់ទៅបានតែលែកហ្នឹងឯងអ៊ុយយើងមិនបានគេងបានត្រូវការផ្សេងណាអានឹងនឹងមកយកបញ្ជូនមកទី8វិញតើតែទុកកូនដែរមកទឹកពីទឹកទុកឲ្យពេកមើលខ្ញុំនឹងនៅសិលគិលានតាមទុបថានៅបដាក់នោះទេហើយយំតាមចិត្តហើយយំអស់កំសួលអស់កំសួលចប់អស់កំសួលចប់រាល់ថ្ងៃទៅលេងអត់អណាលវីលវល់ attention ខ្ញុំថាមកណានលើកពោទេហើយយំទៅដល់យូរទៅវាទៅជាសមមកពុកម្ដាយមកយកកូនណាកុំយំវាអត់មានឈឺអីទេវាយំចង់បានយើងឯងពូឆ្លាតណាស់កូនក្មេងចង់ឲ្យយើងបីបំពរលលាក់មានចាំទុកទៅដឹកតែវាឈឺយើងដឹងហ៎រោគសញ្ញាឈឺមកពួកខ្ញុំតែប្រាប់កូនឈឺមិនបាច់ដូចនិយាយថាពេកឈឺចេះយើងទៅចេះបើក្មេងដល់លេងតំដាវាគ្មានឈឺអីទៅជួយនឹងវ៉ារ៉ាស់តិចតួចទេណាបាទអានឹងចង់បញ្យល់ក្រៃនឹងចឹង obsessive compulsive disorder មកពីរឿងនឹងគេថាមានទេ
មានន័យថាខ្លះមានរោគមួយយើងត្រូវបង្រៀនកំគិតយូរទៅវិន័យអញ្ចឹងបោះមករឿងវិន័យទៀតវិន័យយូរទៅវិន័យអីតែយើងតែបន្តិចយើងអត់មានវិន័យពីអូចុះអញមានប្រឹកភ្លឺជាការណោះអញនេះនោះអានឹងគេហៅថាដែលដែលដែលអានោះវាទៅជាបង្កើតជារូបព្រួយបារម្ភអានោះវាទៅជាដែលដែលណាអានេះយើងត្រូវប្រយ័ត្នដែរអានោះគឺជាវរិមួយខ្ញុំឃ្លីបនោះថាខ្លះទៀតព្រួយបារម្ភនៅនៃរូបឯងតិចជូតតិចជូតម្លៀងដៃអាថែនសាយជូតហើយជូតជូតទៅប្រហែលដងព្រួយបារម្ភថាមានរោគណានោះគឺតិចជារោគមួយដែរគេហៅរោគ obsessive compulsive disorder នៅពីអង់គ្លេសខ្មែរយើងតាប់ទូទូចុះហើយខ្ញុំកាត់ប្រក្រតីតាម post-traumatic stress disorder ខ្ញុំចង់យ៉ាងរឿងយើងពពកថាយើងមកវិញណាតែសង្គមយើងល្អប្រយ៉ាងត្រង់ថាយើងចាត់ទុកជាកម្មរបស់យើងទៅចោះអានោះមិនយ៉ាងដែរយើងអត់ប្រមូលប៉ុន្តែតែយើងមិនចេះត្រួតត្រាអាកង្វល់របស់យើងគឺគ្រោះថ្នាក់មានសំនេះវាយកឲ្យយើងទៅជួបតែឯកទេសហើយយើងត្រូវការប្រើធម៌ឬមិនប្រើធម៌តែចំពោះខ្ញុំវិញយើងមកពួកនឹងចេះឆ្លងខ្ញុំទៅចុះខ្ញុំដល់មានបញ្ហាចុះគឺដល់តែញឹមចុះប៉ុបអានេះយើងនេះជំនាញរបស់យើងបង្កើតមកថាធ្វើម៉េចកម្មពីរបស់យើងជាតិមុនធ្វើម៉េចលោកឡៃស្លាប់ពពកគេសម្លាប់យើងដូចចៃចោះណអត់បែកអីចឹងទៅវាទៅជារឿងមួយយ៉ាងល្អមួយយ៉ាងទៅវិញខ្ញុំនិយាយប្រាប់ពួកសាសសាសគេចឹងណយើងទៅទូលស្គាល់ថានឹងវាតែចឹងហើយយើងកែប្រែមិនរួចអានឹងគេល្អទៅវិញរបស់ដែលយើងមិនអាចកែប្រែចឹងបានពាក្យសាសពីមាន3ចារពេលកន្លងឲ្យហើយគឺជាប្រវត្តិសាស្ត្រកុំគិតវាតែយើងគិតវាគឺយើងបង្ការរោគខ្លួនយើងហ្នឹងមែនតែយើងគិតពីរឿងចាស់វាមិនអាចកែប្រែបាននេះដូចគេថាកពុបទឹកដោះគោហើយយើងមិនអាចដាក់ចូលមកក្នុងកាយវិញបាននេះមិនដូចខ្ញុំគិតវាតែតើអនាគតស្អែកខាងស្អែកយើងអត់ដឹងវាជាស្អីទេអានេះជាការមួយមិនដឹងមកថា mystery មកកុំគិតវាដែរគិតឥឡូវហ្នឹងដូចខ្ញុំមួយបងប្អូនទាំងអស់នេះឥឡូវហ្នឹងតែចែកគ្នាហ្នឹងអានេះសំខាន់ណាស់សំខាន់មិនគឺថាគូក្បាលយើងគឺមើលមកមួយម៉ាញ់ខ្លួនអានឹងគឺហៅថាជារង្វាន់ដ៏ពិសេសរបស់ខ្លួនយើងរង្វាន់ពិសេសមិនគឺថា a gift ដែលធ្វើឲ្យយើងនៅបានដកដង្ហើមក្នុងគួយចែកនេះអានឹងគឺជាទទួលរង្វាន់ធំដ៏ពិសេសហើយយើងគិតថាអាកន្លងហើយជាប្រវត្តិសាស្ត្រអាទៅប្រមុខនឹងមិនដឹងជាស្អីយល់តែឥឡូវនេះជាផលពិសនាដ៏ល្អតែបាននៅនិយាយស្ដាប់បងប្អូនអ្នកឲ្យបងប្អូនបានដាក់ភាសាសួរសំណួរខ្ញុំឬក៏ជូនពរខ្ញុំអានេះជាការសប្បាយហើយខ្ញុំកាត់កាត់ខ្លីៗណាពីបងប្អូនចង់ខ្លីតែយើងត្រូវទៅតែខ្ញុំនិយាយបដាយបញ្ចូលគ្នាបាត់ហើយអស់ខ្ញុំចង់ឲ្យខ្លីពូវែងពេកទៅគាត់តែរឿងការកង្វល់វែងមែនតើមកនៅបាត់លំបាកចិត្តទៀតអាបាក់ទឹកចិត្តទៀតអាផុសអូវែងប្រទៀនបត់ចៃជាច្រើនវែងមែនតើតែខ្ញុំនិយាយកាត់អាក្លែការព្យាបាលនោះគឺច្រើនយ៉ាងយើងទៅជុំតែឯកទេសណាគេបង្រៀនយើងវិញទៅខ្ញុំបង្រៀនមាញ់មាញ់ហើយតើមូលហេតុនឹងមកពីអីគេឲ្យយើងដឹងមូលហេតុហ្នឹងយើងគេបង្រៀនយើងណាអ្វីដែលធ្វើឲ្យយើងមានការលំបាកហ្នឹងគឺត្រូវកំចាត់អាមូលហេតុហ្នឹងដែរយល់កំចាត់ណាហើយការដែលនិយាយស្ដីនេះដើម្បីទៅបងប្អូននិយាយត្រង់ទៅជុំតែឯកទេសការ psychologist ណាឯកទេសគេនិយាយយើងទេគឺគ្មានអីទេគេពយល់យើងគេនិយាយនិយាយយើងដូចយើងមិត្តភក្តិនិយាយគ្នាចឹងតែគេគាត់តែគេរៀនសិក្សាខាងផ្នែកចិត្តសាស្ត្រគេចេះរបៀបពយល់យើងឲ្យជោគអានេះអានោះសំខាន់ហើយ
បើយើងចេះតតរៀបមកចូលតមានបញ្ហាយើងត្រូវមានមិត្តភ័ក្តិជានេះយើងរួចឯកានោះថោអនុបានយូរពួកយើងពិបាកចិត្តរាល់ថ្ងៃអត់មានអ្នកណាទៅចែកយើងទៅចែកពួកយើងជាសត្វដែលរស់នៅជាវងជាក្រុមណាម្ល៉េះយើងតែងតែជជែកពីគ្រូគ្នាទៅវិញទៅមកបងប្អូនណាផ្លែចិត្តទៅចែកគ្នាទៅដល់ដោះស្រាយមានដោះស្រាយចេញសម្រាប់រាល់អ្នកឯកទេសបើអាចដោះស្រាយចេញទៅយើងដោះស្រាយគ្នាយើងទៅតែបងប្អូនយើងទៅជជែកគ្នាទៅពីគ្រូគ្នាទៅខ្ញុំឃើញបងប្អូនខ្លាំងជជែកមកខ្ញុំស្រឡាញ់តែគូសាខ្ញុំអត់ទេមកអង្គុយជុំនេះទាំងអស់ជជែកគ្នាជជែកចោលហើយដោះជួយបងអស់គ្នាហើយអ្នកណាមតិភាគច្រើនយើងត្រូវទទួលស្គាល់គ្រប់ចប់អត់មានណាមកទៀតទេយើងណាស់តាពីអត់អស់ចិត្តទេពីក្រោយចិត្តណាស់តើអូយដែរដែរនឹងដល់សកាចង់ឈ្នះនេះវាមិនងាយដែរចប់ទេចង់មិនចប់អ្នកណាបានលុយគឺអវកាសឬ lawyer អ្នកអវកាសបានលុយគេចង់អាមុខងារគេសម្រាប់អញ្ចឹងអ្នកឯងយូរណាស់កាលបានលុយច្រើនណាស់ហើយយើងចង់ឈ្នះមួយចង់ឈ្នះមួយចង់ឈ្នះចង់គ្មានអ្នកណាចាញ់ដល់អញ្ចឹងទៅមានអ្នកណាឈ្នះគឺអវកាសឈ្នះគ្មានអ្នកណាឈ្នះទេអានេះប្រាប់ត្រង់នេះនិយាយលេងណាបងអញបងប្អូនយល់វិញឆ្ងាយទៀតខ្ញុំនិយាយកាត់កាត់តែការផ្នែករោគចិត្តសាស្ត្រកង្វល់អីនេះបើបងប្អូនហាត់ប្រាណល្អហើយវាសមាធិល្អទៀតប៉ិនកុំភ្លេចសមាធិទៅទីអត់ហាត់ប្រាណក៏បានកើតដែរក៏ល្អដែរព្រោះសមាធិយើងរីឡាក់ពេករីឡាក់យើងខ្លួនយើងអាសាច់ដុំទាំងការប្រកាយើងជាស្វាយើងជាសត្វដូចគេដែរតែយើងបញ្ចូលចាក់សាំងអត់បញ្ចេញសាំងអាហ្នឹងយើងបញ្ហាអញ្ចឹងយើងត្រូវគិតកន្លែងដែរមិនមែនថាយើងរីឡាក់រីឡាក់ខ្លួនពេកអញ្ចឹងស្អីស្អីក៏ត្រូវតែសមាភាពទៀតខ្ញុំមានអត្តបទ relaxationទៀតបើចង់ឲ្យខ្ញុំជជែកក៏មានទៀតខ្ញុំអាចជជែកពីរឿង relaxation therapy ការសិក្សាផ្នែកការសម្រាកផ្លូវចិត្តផ្លូវអីហ្នឹងបងប្អូនណាហើយអាចដកទាំងហើមនេះដែលយើងតែងតែភ្លេចបងប្អូនបើថាមានប្របាក់ចិត្តអីខ្លាំងទៅដកខាងធំឲ្យយឺតទៀតធំអាហ្នឹងគឺជួយបងខ្លះទៀតខ្ញុំឲ្យយល់បាល់ថារាប់វិញដកទាំងហើមរាប់1 2 3 4 5 6 7 10ណាបាទដកទាំងចែកចូលតែនេះធ្វើឲ្យសាច់ដុំយើងរីឡាក់មកវិញមកដល់រីឡាក់ទៅយើងឲ្យធូរមកអាដកទាំងហើមធំហ្នឹងណាហើយបញ្ចេញយឺតយឺតវិញធ្វើឲ្យយើងចាប់បានរីឡាក់ខឹងកុំពុបឡើងទៅហើយអាអាដ្រេណាលីនចេញមកទៅអាចាប់ fight and flight ពីអង់គ្លេសដល់យើងឃើញខ្លាមកនេះអត់ដល់យើងចង់វាយគេខឹងយើងចែកទៅអត់គិតទេមូមូបាំងអញ្ចឹងបាត់ហើយលេងគ្មានតែគិតហើយទៅណាទៅអានោះបញ្ញាបានវិញវាយឃើញក្មេងខ្លួនសមអាចជិះបាច់គ្នាបាច់គ្នានឹងគិតកុំមកអីអានេះជាបញ្ហាទៅវិញឯងយើងទៅគិតដល់កាលធំសិនមុនពីគ្រូនឹងអីបើថានេះកុំណាហើយហាត់ប្រាណធ្វើសិតដល់យើងលាក់ហើយទៅចិត្តពុលចេញពីខ្លួនយើងផងអាយើងកោខ្យល់នឹងនេះគាត់ជាកាលយើងមិនចេញសកម្មភាពទេសាច់ដុំយើងគឺជាកោសិកាមួយមួយគឺដូចជារោងចក្រមួយមួយចឹងរាប់កោកោសិកានេះលើកដៃលើកជើងនេះវាត្រូវការធម៌ពុលហើយមិនចេញជាពុលចេញហើយបើយើងអត់សំណុកពេកកោខ្យល់កោរមីដើម្បីជួយជំនួយអាចិត្តពុលនឹងស្បែកយើងចេញពីនេះតើទៅតម្រង់ទឹកលោកណាអានេះតាមទិសស្រីខ្ញុំហ្នឹងបងប្អូនសភៅអត់មានស្អីណាខ្ញុំជុលចឹងអ្នកចោលចាប់ច្រើនគឺអ្នកនឹងសំណុកឯងតាមបានជាគេខឹងខ្ញុំខ្ញុំតាមទៅស្មានណាតែខ្ញុំមិនដែលកោខ្យល់អូម៉ែចាប់ខ្ញុំកោខ្យល់បងផ្សេងខ្ញុំដល់ទីកន្លែងក្មេងគាត់ថាឲ្យគ្រូនឹងកោខ្យល់អូចាស់ថ្លៃគ្រូនេះតែបើយើងទម្លាប់យើងអានោះណាមិនមានឋានលេបអានឹងបើយើង
ទៅតាមផ្លូវចិត្តអត់រួចពីគ្រោះគ្នាមិត្តភ័ក្ដិគ្រួសារអត់ការទេអ្នកឯកទេសទេគឺគេនឹងជួយថ្នាំយ៉ាងលេបដើម្បីជួយជាស្ពានណាថ្នាំកំភ្លេចជាស្ពានណាចម្លងរួចហើយយើងអាចដកស្ពាននឹងចោលបានបើយើងស្រួលហើយលេបថ្នាំដើម្បីបំបត្តិការបាក់ទឹកចិត្តនឹងមិនមែនថាបំបត្តិចិត្តបំលចិត្តនឹងមិនមែនថាលេបបាត់ជីវិតទេស៊ីសងយើងដែរគេជួយយើងមួយរយៈហើយបើយើងយូរយូរទៅយើងមើលថាយើងអាចទូត្រាស់ខ្លួនយើងបានយើងបន្ថយទៅអានេះខ្ញុំនិយាយជាទូទៅយកនិយាយថ្នាំអីទៀតច្រើនពេកបាទថ្នាំខ្លះទៅយើងគេងថ្នាំនេះច្រើនយ៉ាងខ្ញុំកាត់ទៅចោះអានឹងមុខងារអសតកាហើយជាពយល់យើងទៅលេបម៉េចយើងបន្ថយម៉េចយើងក៏ចេះបន្ថយសាច់ចិត្តណាតដុំម៉េចដុំហើយតដុំចាំដល់តតែខ្ញុំចូលចិត្តតាមមកខ្ញុំមុខដំបូងខ្ញុំតែងតែឲ្យថ្នាំខ្ញុំប្រាប់ទៅចុះគឺខ្ញុំជួយចិត្តវីតាមីន B កំភ្លេមកព្រោះជួយទៅសាយប្រសាទជួយឲ្យធ្វើឲ្យយើងរីឡាក់ឲ្យយើងមានធម៌ពលផងណាឲ្យយើងប្រព័ន្ធការពារយើងនេះផងឡើយវាស្រួលចិត្តតែអត់ទៀតសូមមានថាមួយទៀតគេសេនយ៉ុងវ៉ុនសេនយ៉ុងវ៉ុនហ្នឹងជួយទៅយើងកំពួយបរំកំឲ្យរីឡាក់ណាហ្នឹងគឺជាធម៌ជាតិដែរហើយមានច្រើនយ៉ាងនៅហ្វាមស៊ីអានេះនិយាយតន្តិចមកចុះច្រើនមែនតែនរបស់ធម្មជាតិមិនទៅជួបចាំណាស់ហើយបានអត់ទេអានឹងទៅជួបចាំណាស់ដល់ជួននេះយើងជួបត្រាយើងដោះស្រាយមិនចេញលើយើងថែធម៌ខ្លួនរបៀបមិនគ្មានអីក្រៅពីអីគឺថាត្រូវចិត្តទៀតខ្ញុំនិយាយដដែលដដែលហ្នឹងបាទយើងត្រូវរៀនសូត្រត្រូវជួបត្រាខ្លួនយើងសំខាន់ហាត់ប្រាណជានិច្ចរៀងរាល់ថ្ងៃការហាត់ប្រាណធ្វើឈាមរត់ល្អជួយខ្លួនទៅចិត្តពលរងគូក៏មិនសូវមានហើយការហាត់ប្រាណធ្វើឲ្យយើងបង្កើតជាតិដែលខ្ញុំនិយាយហើយដែរដែរអាដូប៉ាមីនអេនដូហ្វីនបាទធ្វើឲ្យយើងស្គូខ្លួនណាហើយយើងមានហាត់ប្រាណកាន់ល្អទៀតហាត់ប្រាណទៀតមិនមែនហាត់ប្រាណ3នាទីក៏ដដែលទេបងប្អូននិយាយតែដែរត្រូវហាត់ប្រាណឲ្យហឹកហាក់មុនដំបូងខ្ញុំមិនប្រួយបារម្ភ15នាទីមុនដំបូងកុំសូវកុំសូវជំរុញពេកដើម្បីសាច់ដុំក្បៅសិន15នាទី20នាទីហើយចង់បញ្ចប់ដល់10នាទីចុងក្រោយលេងយ៉ាងណាណៃឲ្យបេះដូងវាចង់លោតចេញពីបេះដូងធូរមកឲ្យបេះដូងហាត់ប្រាណសួតក៏តាមក្បោកហាត់ប្រាណចង់ចង់ងឹតមុខហ្នឹងប៉ះកុំធ្វើងឹតមុខខ្ញុំអានឹងរឿងខ្លួនឯងកុំបន្ទោសខ្ញុំកុំដំឡើងយូរទៅយើងស្មហ្នឹងអញ្ចឹងទៅការដែលហាត់ប្រាណល្អបំផុតគឺ exertion exertion exercise ហ្នឹងមិនឡូព្រោះយើងនិយាយមកមកទៅសម្ញប្រព័ន្ធឆ្នាំទៀតបើថាយើងប៉ក់លួយប៉ក់លួយខ្លាំងយើងស៊ីអស់គ្មានខ្មាស់គ្មានមនុស្សព្រោះនៅដល់ថ្ងៃនេះទេដល់ថាតែយើងភ័យព្រោះអភ័យហ្នឹងទៅអស់ទៅកំភ្លៃអស់ថ្ងៃដូចយើងអស់ថ្ងៃរោគភ័យភ័យហើយសឹងមកព្រលឹមទៅប្រលប់យប់តភ្លឺណាហើយបើថាខឹងកូនខឹងរហូតមកជីវិតហ្នឹងមិនស្អប់គេស្អប់មកពូជហ្នឹងការស្អប់ចង់ជីកដើមជើងចោលយ៉ាងហ្នឹងអានឹងយើងមិនមែនកើតមកអញ្ចឹងបើយើងយើងអ្នកបង្កើតខ្លួនយើងអានឹងតែបញ្ហាធ្វើយើងមានរោគពួយបារម្ភផ្លូវចិត្តខ្ញុំនិយាយរឿងផ្លូវចិត្តនេះគឺច្រើនមែនទែនព្រមអស់បើខ្ញុំជួយចិត្តនិយាយពីរឿងផ្លូវចិត្តទៅចែកគ្នាផងទៅរំលែកទៅជួបគ្នាជុំគឺល្អណាស់ហើយសមាគមសាសន៍គេមកគេចោលណាបើគុំគេច្រើនមែនគេទៅនេះវាចូលមុខតឡាយដែរ200អ្នកតដែរណាសមាគមថ្ងៃនេះខាងនេះបន្តផ្សាយគុំនោះកាន់នោះកខកមកចំតឡាយដែរអានេះខ្ញុំឲ្យលើកទឹកចិត្តវិញថាអ្នកឯងល្អអ្នកឯងមានពេកឆ្លៀតណាមកចឹងល្អវិញមែនអ្នកអំសបាយសុខរកតចាស់ចា70 supply 80 supply 90 supply គឺសបាយគឺគាត់រៀបមកហ្នឹងព្រលឹមឡើងក៏ភ័យក៏មានការងារធ្វើមានគោលដៅទៅទៅ
មានគោលដៅអ្នកដែលមិនមានគោលដៅនេះបញ្ញាអញ្ចឹងមិនថាយើងទៅរត្រែតណាអ្នកដែលមានបញ្ហារោគច្រើននឹងស្បមុនគេគឺភាកច្រើនអ្នករត្រែតនឹងអត់មានគោលដៅនៅតែមិនធ្វើអីហ្នឹងហ្នឹងចុះឡើងចេញចក្រានបាយចូលចក្រានបាយចេញក្រៅចូលក្រៅញ៉ាំចូលញ៉ាំឡើងរីកទៅឡើងក្រូអាប៊ីអមអាយកពស់ច្រើនស្អីច្រើនពេកខ្លួនស្រលពុះពេកហ្នឹងតើអីថាពីលើឈាមទៅលំបែនរូបបេះដូងចំចំហារីអានោះឯងចាំមិនថាយើងត្រូវរវល់រហូតឬត្រាច់ទៅមានកោដៅបើយើងអត្ថកាយូរខាងឡោះទៀតអានេះទ្រឹស្ដីខ្ញុំកុំខឹងខ្ញុំណាខ្ញុំថាបើយើងអាចអត្ថាយើងថាអឺរងចាក់យើងឬកាយរបស់យើងឲ្យសម្រាប់67បើយើងធ្វើបាន70ផ្លាយនៅមានកម្លាំងទៅទៅទៅបងប្អូនទៅទៅរស់បានយូរល្អទៅវិញពួកកាយជំនឿយើងគ្មានពីដើម1000ឆ្នាំមុនមានកាយងាយយើងដើរតរត់តរមហូបដូចស្វារត់ចុះរត់ឡើងតែឥឡូវយើងបង្កើនកាយងាយតាមពិតយើងបង្កើនមកបើកាយងាយបង្កើនទេ is not ពេកវាតែបង្កើនថាប្រាអហតាមនេះបង្កើនតាតែបើយើងចេះបញ្ចូលធម្មពលនឹងចេញធម្មពលយើងសល់លុយច្រើនហើយសុខល្អទៀតព្រោះយើងបញ្ចុះប៉ុន្តែបង្កើតមិនរួចទេយើងធ្វើតាមខ្ញុំមិនរួចទេព្រោះយើងបង្កើតហើយហើយអាឈីបអា McDonald's អា KFC អាសៃសៃនៅក្នុងស៊ុបម៉ាកិតអាតលោកបំពងអាសៃសៃនោះវាឆុកផលិតវាច្រើនលុបលុបយើងទុកមិនបានតោះតែយើងទៅបួសជាប្រសងក៏នឹងទុកបានដែរមិនណហូបហាតែប្រៀបប្រគេនគេទៅឆាំអានេះបបាក់ទៀតអម្លៃអ្វីវាពិបាកណាព្រោះសង្គមយើងបង្កើតយើងអត់មានទេ1000ឆ្នាំមកយើងបង្កើតដល់បង្កើតទៅយើងអត់យល់លើក្មេងចំនួនក្រោយទូរទស្សន៍គឺតែទូរទស្សន៍និយាយទៅចូលគូក្បាលវិញថាចូលអានឹងទៅតែញ៉ាំអានឹងទៅតែញ៉ាំដល់អាញ៉ាំណាគឺបញ្ហាប៉ុណ្ណោះក្មេងទៅមានរោគច្រើនណាស់បងប្អូននិយាយប្រាប់ត្រង់ខ្ញុំខាងពីពេទ្យមហារីក្មេងៗក៏ច្រើនក្មេងៗក៏ភ័យប្លាយច្រើនមហារីពូវៀនដែរមហារីក៏ប្រាប់ដែរពីដើមនិយាយពី50ឡើងលើការចំណងខ្ញុំទឹកចេញជាសកលរៃថ្មីថ្មីអានេះតែបញ្ញាមឡើយការហាត់ប្រាណមកទៀតការហាត់ប្រាណយើងចំនួននៃការសំណុកនេះព្រោះយើងបង្កើតការងារពីដើមវាអត់មានការងារទេ1000ឆ្នាំមុនអ្នកអ្នករត់រៀងខ្លួនទៅរមហូបចាប់ត្រីបានម្ដងខាងនេះចប់បើរមផ្លែឈើចំមើលព្រីងមានផ្លែបាត់អត់អត់ញ៉ាំអានេះផ្សេងតោះឥឡូវយើងបង្កើតដើម្បីដោះដូរគ្នាពីដើមដោះដូរគ្នាដូរគ្នាទៅវិញទៅមកបន្តមកទៀតយើងចាប់បានការលុយប្រកាសអីបើពីដើមយើងជិះកប៉ាល់នេះពីពន្ធនាមកអញ្ចឹងវាយើងមានគ្រឿងទេសណាឯសានាមកវាយកសោកយកអីពីយើងទៅវិញឬដូរគ្នាទៅវិញទៅមកអញ្ចឹងហ្នឹងអានេះមិនតែជាការហាត់ប៉ាការហាត់ប៉ុនអត់ទឹកប្រកបព្រោះខ្លួនយើងត្រូវការមានសកម្មភាពជានិច្ចការហាត់ប៉ាចំនួនសកម្មភាពព្រោះយើងនៅអង្គុយអូហ្វីសមួយថ្ងៃមួយល្ងាចណាអត់ធ្វើអីទេអញ្ចឹងខ្ញុំយកគេថាតាមអនាគតរដ្ឋាភិបាលគូបញ្ចេញច្បាប់ធ្វើការ8ម៉ោងឬ9ម៉ោងគឺក្នុងការ1ម៉ោង2ចំណាយឲ្យនៅនឹង10នាទីដើរចេញដើរទៅមកទៅនេះទៅនោះឡើងចដាចុះចដាទៅឲ្យมันមកធ្វើការទៀតឲ្យมันដើរទៀតហើយมันអានឹងបានខ្លួនយើងវាទៅជាសំស្បទៅតាមធម្មជាតិដែលបង្កើតយើងមកប៉ុន្តែយើងកែប្រែអ្វីៗទៅអស់ហើយអានឹងតែបញ្ហាយើងណាយើងញ៉ាំដើម្បីរស់ឬរស់ដើម្បីញ៉ាំយើងរស់ដើម្បីញ៉ាំអានឹងតែជាបញ្ហាទេអានេះខ្ញុំនិយាយច្បាស់តាមការពិភាក្សារបស់ខ្ញុំណាម្លោះគេក៏ត្រឹមត្រូវអីក៏ត្រឹមត្រូវតាមម៉ោងពេលវេលាជួយខ្ញុំហើយបីឆ្ងាយខ្ញុំកាត់ចោលទុកថ្ងៃក្រោយទៀត
ណាអារឿងអីវិញដែលមានរោគបញ្ហាគឺជួបប្រទេសក៏មានបញ្ហាទៅតាមផ្លូវចិត្តរោគញ៉ាំជាតិស្ករច្រើនក៏បញ្ហាផ្លូវចិត្តដូចខ្ញុំនិយាយចឹងអ្នកញ៉ាំជាតិផ្អែមច្រើនមិនថាផ្អែមនោះទេគឺបាយក៏ផ្អែមអាចជានិយាយខ្ញុំជឿចិត្តប្រើវាស្អប់ខ្ញុំនឹងប្រើពាក្យ glucose glucose មានន័យថាជាតិបញ្ចុងបញ្ចប់ carbohydrate ពីអង់គ្លេសបើយើងថាបាយតលោងចេកណាស្អីស្អីហ្នឹងគឺជា carbohydrate ដល់ប្រម៉ៃចុងក្រោយ glucose ចុងបញ្ចប់គឺ glucose ហើយតែយើងបង្កើតមិនត្រឹមតែហ្នឹងទេអាសម្រោគសម្រោគវាទៅជាសម្រឹកនឹងតែស្គាល់គឺជារបស់សម្រឹកយ៉ាងអានឹងនៃបញ្ញាហ្នឹងស្អីក៏សម្រាប់ស្អីក៏សម្រាប់តែគ្រូឆ្លាក់បុគ្គលយើងកើតមកមិនមែនដើម្បីញ៉ាំរបស់សម្រាប់មហាសម្រាប់ទេដល់យើងមហាសម្រាប់បង្កើតខ្លួនឯងប្រៃយើងណាបង្កើតយើងខ្លួនឯងសែណាបង្កើតយើងបង្កើតខ្លួនឯងស្អីក៏អស់ហ្នឹងដែលជាគ្រូឆ្លាក់ដល់សុខភាពរបស់យើងទៅចិត្តយើងទៀតហើយតែយើងព្រួយបារម្ភខ្លាំងពេកមានអីមានតែសារាមានរាយដើម្បីបំភ្លេចទុកអាហ្នឹងកើតតែបញ្ហាទុកដល់ថ្លើមដល់បេះដូងដល់គ្រូក្បាលពលគូបពលអានឹងមួយទៀតអានឹងបែងចែកកាហ្វេក៏ល្អម្យ៉ាងប៉ុន្តែកុំច្រើនពេកកាហ្វេតិចតួចបានតែច្រើនពេកបេះដូងម្ដាយញោមហើយខ្ញុំការសិក្សាមួយនេះគេថាខ្ញុំនិយាយអារឿងថ្មីថ្មីជាប្រាប់បងប្អូនទៅចុះកាហ្វេបើមុនញ៉ាំព្រឹកឡើងឲ្យញ៉ាំអីសិនតិចសិនសម្រាប់កាហ្វេកុំច្រើនពេកដែរចាំបញ្ជួយខ្ញុំមកកាហ្វេមកកែអញ្ចឹងខ្ញុំញ៉ាំពីព្រឹកដល់ល្ងាចបន្តិចក្រែងតិចតិចដើម្បីខ្លួនយើងនិយាយថាបេះដូងម្ដាយញោមតិចណាកុំឲ្យដាច់ខ្លាំងពេកប៉ុន្តែការសិក្សាក្រោយនេះគឺថាកាហ្វេដែលញ៉ាំច្រើនពេកវាប៉ះពាល់ដល់អរម៉ូនហៃពូថាឡាមុសក្នុងប្រេងវាអាហ្វិចដល់អរម៉ូនយើងអត់សូវបានឡើយអញ្ចឹងម្យ៉ាងត្រូវដែរពួកយើងដាក់កាហ្វេទៅបែរដូចដល់ញោមជាងធម្មតាបងប្អូនបាក់ជើងទូគឺញ៉ាំដាក់ពួកវាជួយឲ្យអាកាលីនយើងបញ្ចេញទឹកជាតិញោមខាន់ដាយូរីតិកមកយើងញ៉ាំអីក៏ដោយបងមកវិញគឺកុំច្រើនពេកកុំតិចពេកទៀតស្អីស្អីក៏ដែរស្អីណាហើយទឹកក្រូចកំភ្លេចកំភ្លេចតែអស់ញ៉ាំកាហ្វេហើយដាក់កូកាកូឡាទៀតក៏កាហ្វេដែរអា Red Bull ក៏កាហ្វេហ្នឹងដែរបងប្អូនយល់អា energy drink គិតស្ករច្រើនដល់អា glucose ហ្នឹងឡើយទឹកអាជាតិអស់ហ្នឹងច្រើនធ្វើឲ្យយើងប្របាក់ចិត្តអ្នកខ្ញុំនិយាយដែរទេចុះអ្នកបើថាប្របាក់ចិត្តពេកកុំសឹងញ៉ាំកាហ្វេពេកដាក់ដូចភ័យពេក panic ប្របាក់ចិត្តពួយបារម្ភច្រើនពេកដាក់កាហ្វេច្រើនបែរដូចដល់ញោមកាន់តែ stress កាន់តែខ្លាំងទៀតអានឹងការពិតតែសារៈសំខាន់ដើម្បីពុតមកមកអញ្ចឹងខ្ញុំចង់ចប់លឿនតែម្ដីធ្វើព្រលឹមមក10កន្លងតដល់បែបនៅវិញខ្ញុំចង់កាត់ខ្លីចឹងថាកន្លះមកវាតែជ្រុលមកលេងត្រូវទៅមិនគ្មានគ្មានតែយើងទួតត្រាអារោគសញ្ញាដែលយើងខ្ញុំជម្រាបមកមិញហ្នឹងណាតែប៉ុណ្្នឹងហ្នឹងតែរោគសញ្ញាភ័យញ័រដៃញ័រជើងអីហ្នឹងណាបើព្រួយខ្លោចខ្លោចអញ្ចឹងនេះរោគរបស់យើងដែរបងប្អូនជួយរោគម្យ៉ាងខាពកកនឬក៏ខាក្រមកាយើងបង្កើតជាតិម្យ៉ាងគេហៅថាថេរ៉ូទីនជាតិហ្នឹងវាតែទៅធ្វើឲ្យយើងញ័រដៃញ័រជើងទៅជើងពេកភ្នែកកលិកកលោលេថានិយាយញាប់ហ្នឹងអាហ្នឹងយើងត្រូវការលាបថ្នាំដើម្បីឲ្យมันថយចុះជាតិហ្នឹងមកវិញអានឹងរឿងថ្នាំនេះខ្ញុំពន្យល់បន្តិចខ្លាចបងប្អូនអត់យល់ថ្នាំខ្លះធ្វើឲ្យយើងប្របាក់ចិត្តដែរចុះមិនតែងតែអសតការីពន្យល់លឿនណាញ៉ាំនេះប្រយ័ត្នធ្វើឲ្យយើងវិកេងទៅយើងចេញចេញណាតែអាថ្នាំដែលលក់តាមផ្លូវងឹតកុំឲ្យសោះអានឹងគ្រោះថ្នាក់មែនតើគ្រោះគ្រប់យ៉ាងមិនតែផ្លូវសុខភាពអាចស្លាប់ជួននេះតែជ្រុលបន្តិចពួកវាអត់ស្អាតអត់មាននេះវាអត់ត្រឹមត្រូវវាអត់មានការសិក្សាត្រឹមត្រូវអាត្រាក់នឿសម្រាប់យើងយ៉ាងងាយបំផុតខ្ញុំនិយាយខ្លីទៀតចុះបើយើងត្រូវការជួយអ្វី
ដូចខ្ញុំយ៉ាងនិយាយបកការអង្គការគេ Multicultural Mental Health Foundation ចុះដូចថ្ងៃសៅរ៍នេះឬក៏មួយគេហៅ National Mental Health Foundation Australia អង្គការនឹងគេជួយយើងតែម្ដងហើយមានច្រើនកម្មវិធីចាំមួយដាក់ក្នុង Facebook ទៅចុះប៉ុន្តែមានបងប្អូននៅអូស្ត្រាលីបានដឹងមកលើយើងទៅសង្គមណាអតិនេះគេមាននៅកន្លែងណាគេបង្រៀនយើងផ្នែកសុខភាពផ្លូវចិត្តណាគេមានកម្មវិធីគេរៀងរាល់ខែឥឡូវមកឆ្នាំម្ដងខាងផ្នែកប្រជាជនគ្រប់សាសន៍នឹងធ្វើនៅរវៀលរឿងអីជាសាមីក៏ទៅទៅរវៀលព្រោះរវៀលគឺទៅជាកន្លែងមួយសមាគមមួយគេហូរគេធំគេអនុបោះប្រជាជនជាតិនេះហើយគេប្រគល់ជូនដល់អត់គិតថ្លៃយុគនឹងអញ្ចឹងមកយើងទៅធ្វើនឹងព្រោះយើងជាអង្គការមនុស្សធម៌យើងអត់មានប្រាក់ខែបានពីរដ្ឋពីអីណាអាហ្នឹងទី2ម្ហូបអាហារទៀតស៊ីសងគេជួយយើងទៀតបើគេ sponsor យើងយើងត្រូវទៅយកយើងមិនអាចទៅទិញម្ហូបអាហារថ្លៃណាម្ល៉េះយើងមកសម្បត្តិ100យើងបានសល់ខ្លះនេះនោះណាសម្រាប់ជួយឧបត្ថម្ភទៅអ្នកមានរោគចិត្តសាស្ត្រទេតាមពិតតែមើលឯកទេសអស់$20ដុល្លារគឺតិចដល់បងប្អូនធម្មតា3-400ដុល្លារចាំ3-4ខែនោះតែខ្ញុំមកហ្វាមស៊ីខ្ញុំនឹងជួយច្រើនគ្រួសារអង្គុយស្លាប់អង្គុយពីយូរហ្នឹងតាំងពីក្មេង10ឆ្នាំមុន5ឆ្នាំឥឡូវទៅជាសតការីខ្លះមកទៅមិនរឹងមកឯងរត់ខ្ញុំចោលជាងទៀតហ្នឹងរត់ចោលហ្នឹងមកណាអត់ខ្លះតែថាណាដាក់ពាក្យណានៃដាក់ខ្ញុំមានខ្លះណាកៅធ្វើគុណបានតោះខ្លះមានខ្លះខ្ញុំអត់រវល់នឹងធ្វើតែមិនបើគេមិនទទួលស្គាល់នៅការល្អរបស់យើងពេកមកពុកម្ដាយវល់យើងអូជួយផងកូនខ្ញុំចេញចែកបាទកូនមួយកូននេះពីនោះអស់ចង់ចាប់យើងមកហើយបញ្ជូនណាចេះដឹងមើលមកណាស់អត់ចង់ធ្វើទេធ្វើឲ្យគេណាអានឹងធ្វើមិនគេចង់អញ្ចឹងគេតាមយថាកម្មខ្វាយណាខ្ញុំមានខ្លាំងចឹងដែរខ្ញុំជួយប្រតែយូរយូរមួយដែរពុកម្ដាយមកវល់ពួកខ្លួនឯងវាមិនអាចទូត្រាកូនបានព្រោះវាមិនព្រមរៀនមានតែលេងហ្គេមពេកវានៅនេះទៅដល់ប្រិយភុនបែកបាក់គ្នាយ៉ាងហ្នឹងមកខ្ញុំដល់ពេលកូនវាថាបែបរឹងដៃរឹងជើងរៀបរៀនចិត្តចប់អីសាប់តាឆ្កយហ្មងគេថាគេឧបធិគុណបានទោះណាគេហៅទៅឆ្លងស្ពានហ្នឹងដល់ស្ពានចោលឬខ្មែរយើងពិសិដ្ឋល្អពីខ្មែរយើងថាជីកបីចន្លងផុសឬក៏ដល់ត្រង់សាយគូអានកលអរណាស់ហ្នឹងឲ្យខ្លួនឯងកំពាញ់ថ្ងៃក្រោយដែរពួកយើងទម្លាប់ជាធម្មជាតិទី2ដូចក្បាយយើងថាមានកម្មកម្មអំពើខាម៉ាហ្នឹងក៏ម្យ៉ាងដែរពួកយើងទម្លាប់អាក្រក់មាននឹងទម្លាប់ហ្នឹងវានឹងមកលងយើងវិញវាមកលងយើងវិញថ្ងៃណាមួយពួកមនុស្សយើងកាលទម្លាប់អ្វីវាអត់ងាយលៀងចោលបានទេអាហ្នឹងគឺទម្លាប់ជាធម្មជាតិទី2របស់យើងអញ្ចឹងមកខ្ញុំចិត្តទៅបង្រៀនបងប្អូនថាទម្លាប់ល្អវាទៅជាធម្មជាតិល្អរបស់យើងអានឹងដែលយើងអាចជួយគេក្នុងជីវិតមកណាម្ល៉េះយើងជួយមានច្រើនណាស់នៅស្រុកនេះដូចអង្គការខ្ញុំជជែកជាមួយមិញណាតែខ្ញុំជាទីប្រឹក្សាខ្ញុំជាពីអង់គ្លេសមិនដឹងខ្មែរថាម៉េចគេ Medical Scientific Advisory Board of Mental Health Foundation Australia តាមខ្ញុំហ្នឹងដាក់បណ្ដបងពុំវែងជាមួយថតដាក់ច្រើនភាសាសាស្ត្រាចារ្យក្នុងសាស្ត្រាចារ្យគេធំធំណាហើយវិច្ឆិកម្មដឹកគេធ្វើនឹងគឺអត់បានម៉ាស៊ីនដូចខ្ញុំអត់បានម៉ាស៊ីនទេបងប្អូនណាជួយមានជួយ sponsor ទៀតផងដូចខ្ញុំផងខំរមបាន3តុកជាងហ្នឹងដើម្បីអ្វីដើម្បីជួយអ្នកមានរោគចិត្តសាស្ត្រគឺខ្ញុំជាងគេជួយខ្ញុំមកគ្មានអីរោគចិត្តសាស្ត្រគឺសម្រាប់យើងជាងគេអញ្ចឹងបានខ្ញុំពាក្យខ្ញុំមិនចិត្តនិយាយថា loneliness care
មែនអាអាយកោណាថោសម្រាប់យើងមុនគេទៅអពុកយកការរូបប្រព័ន្ធការពីយើងខ្សោយយើងគិតច្រើនគេងមិនលក់បោកមិនហើយចំណែនគេចំណែនឯងចង់បានអសំភារៈនិយមចឹងទៅចង់ចាប់សម្រាប់ខ្លួនឯងទេអានឹងអានឹងនិយាយប៉ះប្រចង់ទៅចោះតែមានវិចារណ៍ដែរមានអ្នកឯកទេសខាងចិត្តសាស្ត្រមានអ្នកខាងសាស្ត្រការត្រឹមទៀតគឺថាអ្នកវិចារណ៍ដឹកគេរៀនខាងឯកសារទីគេនឹងឲ្យឆ្នាំទៀតហើយច្រើនទៀតសំនេះមានកងការជួយច្រើនមែនតើបងប្អូនហើយពួកខាងអង្គការខ្ញុំគេមកមាន National Mental Health Foundation Australia មានកាយទីតតងទៅគេជួយយើងអត់មានអស់លុយកាក់ហើយដល់សំនេះមានជាអ្នកនៅអូស្ត្រាលីណាបងប្អូនខ្ញុំដល់សំនេះខ្ញុំដឹងនេះសំផ្សេងអត់ដឹងណាប្រទេសនេះគេមានទីមានអង្គការគេហៅ Beyond Blue មាន Lifeline ទៀតហើយមាន Kit Lines ទៀតមាន Healthcare Direct ទៀតហើយមួយទៀតខាងក្រសួងខ្ញុំផ្ទាល់មករយៈពីដើមក្រសួងអត់មានទេ Pharmacy Support Group អត់មានទេពីដើមប៉ុន្តែ COVID នេះដល់តែយើងជាសតការីគេត្រូវបើកអត់មានបិទ Pharmacy បានមកអ្នកដែលមាន COVID អ្នកមានបញ្ហាអ្នកមានមូលម៉ៅអ្នកមានបញ្ហារឿងបានចំមិនបានឬក៏នេះនោះបិទចប់បិទឡើងណា Lockdown ណា Wow ម្នាក់ម្នាក់ដូចថាអត់ចេះទប់ខាងសតការីលើអីយកលេងអាប់អត់ Tissue គប់ក្បាលណាម្ល៉េះសតកាយក៏មានការ stress ដែរមែនថាយើងជាអ្នកសតកាយយើងមិនចេះ stress ណាយើង stress ដល់ពីច្រើនពេកយើងធ្វើអីចង់ជួយគេប៉ុន្តែដល់ផលិតផលមកគេខឹងយល់ទេអានោះអានេះគេចាំយូរម៉ាន់អូពួកខ្ញុំមករយៈមុនក៏អត់សប្បាយចិត្តដែរសតកាយតិកាខ្ញុំខ្ញុំបាក់ពេករងរឿងដល់ក៏ថានេះក៏រងរឿងនោះក៏រងរឿងក៏យូរម៉េះចាំឡានទៅផុតឡាណាមិនធ្វើដាក់សម្បត្តិឆ្នាំមុនទៅសំតទីញឯវ៉ាន់តាវិសុខជាតិទេវានហើយបានមកដាក់សម្រាប់ចុងខ្លួនទីញ៉ាំហើយដល់ម៉ោងឡើងហួរឡានថាណាអានឹងធ្វើឲ្យអសតកៃមានការលំបាកផ្លូវចិត្តម្ល៉េះគឺមានអង្គការពួកខ្ញុំគេហៅថា Pharmacy Support Group ដែលខ្ញុំទៅតាមប្រហមមុននេះខ្ញុំ Facebook គឺដាក់ខ្ញុំមួយមិត្តភក្តិជួបណាគឺថាជួបគ្នានឹងគឺធ្វើបនរៃនឹងគឺយកលុយនឹងក្រុមអង្គការទុកដើម្បីជួយពេលមានបញ្ហាដូចថាឥឡូវ Pharmacy អសតការីមានបញ្ហាផ្លូវចិត្តអីចឹងវិញណាយើងជួយពិគ្រោះគ្នាតាមទូរស័ព្ទណាមានក្រុមធ្វើដោយអត់គិតលុយដែរអត់លុយដែរជួយឲ្យបាល់ដូចអង្គការខ្ញុំឡើងនេះសួរយោបល់អីចឹងជួយឲ្យយោបល់ណាទៅថែតមប្រយ័ត្នខ្លួនមិនខ្មិចឥឡូវយើងមានបញ្ហាមិនខ្មិចជាមួយអ្នកដែលទិញថ្នាំយើងអីចឹងណាអានឹងមួយជួយ support process របស់ខ្លួនចា៎ណា option ដែលគាត់សាញជួយទិញជាទិញអីចឹងហ្នឹងហ្នឹងណាតែល្អមយ៉ាងគេសັບគេជុំប្រកាសអត់ដឹងប្រធានខាងហ្នឹងគេប្រកាសខ្ញុំខ្ញុំអត់ចាប់អារម្មណ៍ដែរខ្ញុំឮអសតការីមួយជាការនឹងពេលមួយថេកមកខ្ញុំដែរថាអូឃើញ press release កាសែតគេដាក់ថាខ្ញុំក្នុងឆ្នាំ2024នេះគេនឹងឲ្យរង្វាន់ខ្ញុំជាគេហៅថា Mental Health Advocacy Advocate for Mental Health 2024ចុះគេបាក់គេយកចិត្តទុកដាក់ព្រោះមែនខ្ញុំមែនរឿងតាំងរឿងទុកចិត្តសាសគឺខ្ញុំជួយតាំងពីខ្ញុំមកដល់ជន់កដែលខ្សែសួរខ្ញុំណាតាំងពីខ្ញុំជន់ដីអូស្ត្រាលីពីមកសម័យប៉ុនប៉ុនគឺខ្ញុំបង្កើតសមាគមយុវជនគឺដឹងជួយយុវជនតោះមកដឹងខ្លួនឯងបើតាមពិតជួយសមាគមយុវជនគឺជួយផ្លូវចិត្តទៅវិញកុំបោះគេទៅចាកាចូលរួមប៉ុនប៉ុនមកមួយមួយម្នាក់ផ្លូវចិត្តវាបាក់អស់តែដល់យើងលើកទឹកចិត្តរួមគ្នាទៅជួបជុំគ្នារំរែងបីខែទៅយើងធ្វើជារំលេងយកលុយទៅចូលសមាគមជួយជន់យ៉ាងណាចឹងតើវាល្អតើហើយនឹងជោគជ័យនិយាយថា
ងណាមួយជាមួយឲ្យជុំជុំឲ្យយើងកុំគិតនឹងនៃកាយទាំងអស់មកជុំជុំគ្នាទៅយើងចេះហើយខ្ញុំនឹងចង់បង្កើតនឹងយូរឆ្នាំដែលសារឡុកឡោនធ្វើអត់ចេញទេខ្ញុំចង់បង្កើតមុនដល់4ឆ្នាំ3 4ឆ្នាំមកនេះខ្ញុំចង់បង្កើតសារដើមវិញគេជាសមាគមមួយសម្រាប់លើកទឹកចិត្តទេលើកទឹកចិត្តនិស្សិតនិងអ្នកខំរៀនណាក៏លើកទឹកចិត្តឯងគេហៅថា professional support group ក៏ថាមានន័យថាចេះតែថាក្មេងណារៀនបកែឬចប់មកនោះមានបន្ទុកដល់ 98% កោឲ្យរង្វាន់មកពានរង្វាន់អ្នកណាចេញជាសតកាវិញឲ្យពានរង្វាន់ណាខ្មែរយើងណាចេញជាវិជ្ជាមិនឲ្យពានរង្វាន់ការលើកចិត្តហ្នឹងក្មេងខ្លះក៏ឃើញណាគឺជាគំរូតាមការជំនាន់នឹងជួយខ្ញុំជួយចិត្តលើកទឹកចិត្តគ្នាទៅវិញទៅមកឥឡូវគឺតែបានជប់ជាច្រើនជំនាន់ខ្ញុំណាហើយខ្ញុំទៅតាមពលាក្មេងៗខ្លះដែលពុកម្ដាយនៅតែជួយខ្ញុំណាខ្ញុំចង់ចាត់ចែងពីធ្វើការខ្ញុំតែការខ្ញុំធ្វើការនៅទី8 National Labin ចេញទៅជួយចេញទៅជួយតែព្រានឥឡូវគេធ្វើការឡងៗនៅក្រសួងការពារជាតិអីណាហើយខ្ញុំអត់មានចង់បានអីពីទេខ្ញុំបានជួយគេបានខ្ញុំជួយដល់គ្មានចង់បានអីបកមកវិញទេបាទតែប៉ុណ្ណឹងតែមួយដែលខ្ញុំនិយាយប្រមាណខ្លះយូរយូរជួបម្ដងធ្វើគុណបានទោះអានឹងគឺប្រមាថដែរយើងនឹងធ្វើមកយើងកែមានពេលដែលត្រូវការខ្ញុំអរជួយដល់ផ្លែឆ្នាំ10ឆ្នាំពីនោះបាទបាទជាយ៉ាង9 7ឆ្នាំតែចំចំអាយ៉ាលេងយើងវិញមកណាដល់អត់មាននឹងរឿងអីផងណាបោះចូលនេះទៅនោះអានឹងវិជ្ជាការធម្មតាជីវិតយើងមិនដែលបានល្អនេះណាបាទនឹងចប់ហើយខ្ញុំចប់រឿងនេះប៉ុន្តែនិយាយពេលពីការសម្ដែងរបស់គូក្បាលយើងខ្ញុំនិយាយបន្តិចទៅទៀតចាស់ពងវែងច្រើនទៀតខ្ញុំនិយាយការសម្ដែងដែលបងប្អូនយើងមិនយល់អំពីគូក្បាលយើងអានេះការសិក្សាខ្លួនខ្ញុំណាគូក្បាលយើងយើងត្រូវប្រាប់វាធ្វើអីវាមិនត្រូវតាមយើងអានេះប្រាប់តែយើងថាអត់ទេគឺវាប្រឆាំងរកអត់ចូលទេខ្ញុំមកខ្ញុំបរិញ្ញាបត្រខ្ញុំដែលប្រតិការខ្ញុំសតការីកូនសិស្សនេះណាត្រូវបើកចំហបើកទ្វារគូក្បាលយើងត្រូវបើកទ្វារវាគេហៅថាឲ្យទៅ open mind គឺថាតែយើងអីឃើញអីតែឃើញតែ negative ពីអង្គនេះតែនេះគេឃើញអីចំបាក់ហើយយើងឃើញអីតែគេបញ្យល់យើងថាគេបន្ទោសយើងណាខ្មែរយើងចឹងខ្លះមួយចំនួនទូចចឹងតាមពិតមិនមែនទេស្រុកនេះគេចូលចិត្តប្រាប់យើងរៀនដូចខ្ញុំដាក់ Facebook បងប្អូនឃើញនិយាយពីរឿងនេះល្បីខាងខុសច្រើនជាងគេសត្វតពេលអ្នកដូចអាញ់ស្តាញដូចយ៉ាងអូប្រាវីនហ្វ្រីអីគឺសម្លាប់ល្បីល្បីដូចយ៉ាងស្ទីវជប់ដែលប្រកាសមកបាទផងគាត់ខុសច្រើនតែខុសគឺខុសដើម្បីរៀនសូត្រទៅជាជោគជ័យទៅវិញណាអ្វីវិញចាំគូក្បាលយើងត្រូវប្រាប់វាហើយទៅទម្លាប់វាឲ្យទៅជាធម្មជាតិទីពីរដូចសត្វសត្វវាដឹងខ្ញុំចេះនិយាយលេងតែសត្វដែលហោះសត្វមួយបងប្អូនមើលសោះពីសមុទ្រតកខាងជើងមកខាងត្បូងរាប់ពាន់គីឡូគឺទៅត្រៀមញ៉ាំឲ្យមានធម្មពលគ្រប់គ្រាន់មកហោះមកប្រហែលថ្ងៃបានមកដល់ខាងត្បូងពេលខែតកធ្លាក់ហើយមកពេលតកលេងបោះទៅវិញទៀតអញ្ចឹងគឺថាគេសត្វអស់មានវិន័យល្អមកវាណាហើយតម្លោវិជាធម្មជាតិទី2ខ្ញុំពិតហេវីវើបងខ្ញុំភ្លេចបើតម្យ៉ាងឲ្យស្លេចចេញណាវិញទៅលេងទៅព្រៃនេះខ្ញុំចេះបើនឹងខ្ញុំមកភ្លេចមកល្ងីភ្លេចចឹងបើទៅក៏ថាសួតមើងចំហវាចេញជាតិស្លេចគឺលំអផ្កាចូលពួកឥឡូវនេះកំពុង spring ទៅសក់នេះ size fever
ហើយខ្ញុំមានឲ្យពីវត្តដែរអានឹងធ្វើឲ្យយើងកាន់តែជោគជ័យយើងវិន័យយើងទម្លាប់យើងជាធម្មជាតិទី2យើងវិស័យសេធើយើងតាមមានកម្មវិធីសូបងខ្លួនយើងអានឹងទៅជាគ្រឹះមាំរបស់យើងមកគោះក្បាលយើងដូចជាគ្រឹះមាំដល់យើងមានគ្រឹះមាំហើយធ្វើអីក៏ល្អព្រោះវាទៅជាទម្លាប់ល្អមកតើហើយបើយើងមួយថ្ងៃកាត់មួយថ្ងៃកោទេអត់ងាយជោគជ័យទេបងប្អូនជឿខ្ញុំយើងត្រូវមានឆ្នាំនេះដូចយើងសង់យ៉ាងយើងគ្រឹះតមមហើយដូចយើងឡើងភ្នំយ៉ាងតែយើងឡើងប្របាហើយមុនដំបូងតែដល់តែកំពូលហើយវាស្រួលហើយអានេះយើងត្រូវគិតមកកលៈតែមកកលៈយ៉ាងហើយទី2ទៀតគឺសំទៅសំនៅវិញតែគ្រូយើងគុកបានយើងចឹងសំពីអង្គនេះ adaptation យើងត្រូវ adapt ស្អីក៏ធ្វើក៏ដោយដូចគេនិយាយទៅអ្នកកីឡាគឺហាត់មិនធម្មតានេះបងប្អូនណាបើបាននៃដៃមាសគឺគេហាត់ដល់អានោះគាត់ទៅបុកណានៃមកប្រឹងណានៃបងយល់ទេហ៊ុនដាក់រស់យ៉ាងណាយើងមិននៅចេះរស់នៅតែរស់បានយូរវាស្បាយប៉ុនប៉ុនខ្ញុំយើងដឹងការងារស្អីក៏ល្អទាំងអស់ខ្ញុំជឿចិត្តពលានអ្នកតការខ្ញុំថា any experience is good experience any experience good experience ខ្ញុំថាស្អីក៏ដោយទោះជាលៀងតគុណក៏ជាការងារល្អដែរទោះជាជួយផ្ទះក៏ការងារល្អស្អីល្អអានឹងអាចជាតម្រេះរបស់យើងមួយដែលយើងងាយឃើញអីស្រួលទាំងអស់មកបើយើងនេះក៏អត់ចេះអត់ចាស់តគុណនឹងចេះទាំងលៀងតគុណផងចប់ទៅណោព្រោះយើងកើតមកជាសត្វចេះធ្វើអីទាំងអស់ខ្លួនវាមានណាស់ហើយវាយើងត្រូវដូចគ្នាបែបអពុម្ពណាយើងត្រូវពង្រៀនចាមិនឲ្យកូនធ្វើអីឲ្យកូនអស់ដល់ចុងចប់ចេញទៅធ្វើការញ៉ាំបាយទុកចោលចោលសម្រាប់អីជូតទីស្យួយចោលពេញតុកអានេះគេដេញចេញណាគេអត់ឲ្យនៅយើងគេអត់ទុកទេអានេះការពិតណារឿងនេះគេការពិតខាងក្រសួងនិយាយពីរឿងហ្នឹងហើយមកវិទ្យាការប្រយ័ត្នគេនិចអានឹងណាគេហៅពី survival skill ជួយចិត្ត survival skill មានថាយើងធ្វើម៉េចឲ្យរស់បានស្រួលគឺតោះយើងមានតម្រេះគ្រប់យ៉ាងដូចយើងទៅធ្វើសង្គ្រាមបើយើងអត់គ្រាប់កភ្លើងអត់កភ្លើងអត់ស្អីទេអត់គ្រាប់បែកទេអានឹងចាញ់គេហើយប្រាច់កណ្ដាលយើងមានសម្ភារៈច្រើនណាស់យើងកាន់តែឈ្នះណាស់ដូចគ្នានឹងការរកស៊ីក្តីរៀនក្តីអីក្តីការរស់នៅរបស់ក្តីតែយើងដឹងច្រើនណាស់ចេះច្រើនណាស់កាន់តែស្រួលណាស់ជីវិតយើងអត់ឃើញអីលំបាកឯងតែណាស់តែពីយើងដឹងតិចពេកគេថាពុកម្ដាយគេថាថ្នមពេកពេកចេញទៅពិភពលោកពិតប្រកបថា real world ពិភពលោកប្រកបនៅក្នុងផ្ទះមិនមែនពិភពលោកពិតប្រកបទេអូទឹកដាក់មកកូននេះហាសម្លាញ់ហើយពួកអញវេទនាពេកប៉ុតប៉ុតដល់នេះកាហ្វេមកដល់មាត់ស្អីមកញ៉ាំបាក់លីចាំទៅរៀនបើរៀនមិនអីទេរៀនលើអានេះជួយនេះវាធ្វើឲ្យយើងញៀនណារៀនអានេះនោះជួយនេះមក2មក1មក2យប់តនេះមកងូលហ្គេមណាអានឹងយើងអត់ដឹងទេពួកយើងមិនមែនជាអ្នកឯកទេសខាងនឹងអានឹងគ្រូឆ្លាតរកគុំរបស់យើងអានឹងមួយទៀតអានឹងចាំបាទអានឹងបាន survival skill ខ្ញុំជួយចិត្តស្អីការងារព្រះក៏ល្អទោះតែយើងឡើងដើមឈើធ្លាក់ទៅបាក់ជើងក៏ល្អដែរព្រោះវាជារឿងដឹងដែលថាអូអញតឡើងមិនស្រួលបាក់ជើងឡើយអញត្រូវឡើងរបៀបនេះម្ល៉េះអាឡើងដើមឈើអារត់អាដួលអាស្អីគឺជាធម្មជាតិយើងត្រូវការដឹងតាមលើអអស់នឹងណាស់ចောណាស់កាន់តែស្រួលណាស់តែខ្ញុំមិនបករឿងនេះមិនតែខ្លួនខ្ញុំល្អណាកាលណាដោយសារកាលក្មេងខ្ញុំមនុស្សទៅជាមនុស្សគេហៅថាចូលចិត្តទៅស្ទឹងចូលចិត្តទៅព្រៃចូលព្រៃបានសពណាទៅជីកតប៉ាំងទៅជីកតលងទៀនអីណាណីណាចេះរកឃើញហើយចេះនឹកឃើញចូលទៅសុខ
យើងមានអីទៅមានអីលេងមានលបាយអីលេងមានមានធ្វើអីលេងមានតែតែណាតែចេញពីសាលាទៅទៅស្ទឹងហាទឹកទៅគុកជីកយកដីអត់មកធ្វើនេះទៅនោះឬមួយកើទៅជាពីមកស៊ូមើលតបែកណាមេឃណាល្អជាពីមកស៊ូណាស់បានហើយឡាយស៊ុយត្រីធ្វើសតូធ្វើអីខ្លួនឯងទាំងអស់ស្អីទាំងអស់ហើយយ៉ាងតាក់ជៀសមកធ្វើតាក់តាក់ជៀសដល់ពុកខ្សែអញ្ចឹងទៅចេះសប្បាយម្យ៉ាងទាំងគិតទៅក្មេងអត់មានអីអាននេះអនុអីទៀតទេថ្ងៃថ្ងៃគិតតែពីរឿងអញ្ចឹងណាលើតាក់ទៀសហើយធ្លោកនេះធ្លោកមានអីស៊ីប្រៃធោះអាស្រុកត្រាក់មកអាក្របធ្លោកវាយឲ្យយកក្នុងស្នូលញ៉ាំទៀតនោះបាទអានេះឯងម្ដងយើងដឹងទាំងអស់តាំងពីផ្សិតទៀតក៏ដឹងនេះផ្សិតកជោញ៉ាំអត់អីទេនោះណាយើងដឹងទាំងផ្សិតញ៉ាំផ្សិតអីផ្សិតអីទៀតនោះបាទហើយយើងដឹងដល់ព្រៃស្រុកខ្នឹងក៏យើងដឹងណាស្រុកស្អីណោះអមតិស្រុកអីលើយើងទៅព្រៃបានឆ្ងាញ់តានឹងដូចតែគ្រឿងអីណាម្ល៉េះចូលព្រៃដឹងទាំងអស់ហ្មងចូលព្រៃស្អីក៏ដឹងចំបង្កងអាយ៉ាស្រោមជូកាតាំងកាលសម័យពតពតមុនពតពតឡើងកាលនៅក្មេងឬក៏កូនក្រងអណិតក្រងផងដល់លីងនិយាយអណិតក្រងសសណាតែគ្មានតាមនេះណាតែពងហាញ់ចាប់ចាប់ដើមក៏ពងក្រងវ៉ាវជាពមន់មហាឆ្ងាញ់មហាឆ្ងាញ់ដូចក្មុំយ៉ាងក្មុំកូនក្មុំឆ្ងាញ់ប៉ុណ្ណាបាបដល់យ៉ាងមិននិយាយទៅបាបហ្នឹងបាទនិយាយលេងអាហ្នឹងអាការដែលយើងមានការពិសោធន៍ច្រើនណាស់ល្អណាស់តែ any experience in good experience ការពិសោធន៍ច្រើនណាស់កាន់ល្អណាស់កុំយល់កុំថាលៀងតគុណគាត់ខ្ញុំនៅតែលៀងតគុណខ្លួនឯងរាល់ថ្ងៃទីគ្មានណាលៀងអោខ្ញុំក៏ទុកទឹកខ្ញុំខ្លួនរាល់ថ្ងៃនិយាយប្រាប់តោះជួយខ្ញុំចូលកតុបខ្ញុំមិនមានពីអានេះកតុបនៅខ្ញុំក៏ត្រូវឃើញបងប្រគល់ខ្ញុំត្រូវខ្ញុំជួយខ្ញុំជួយឲ្យដែរណាយល់ទេបាទអានឹងជាទឹកច្រឡំមួយអាមួយទៀតការរស់នៅគឺការសិក្សាការញ៉ាំទំនៀមទម្លាប់ឲ្យបានសុខភាពល្អដូចខ្ញុំជម្រាបហើយដែរដែរព្រោះរកគ្រប់សព្វថ្ងៃពីជើងរោគវិស័យយើងការហូបចុកយើងបង្កើតមកយើងត្រូវការព្រឹងថ្លៃញ៉ាំខ្លះអត់ខ្លះមិនគុំយើងរាល់ថ្ងៃណាអើខ្ញុំមានលុយច្រើនញ៉ាំអាណាពតគ្មានអីញ៉ាំអរនេះខ្លាចញ៉ាំអានឹងវាជារឿងមួយយើងយល់ខុសទេបាទនេះបញ្ចប់ប៉ុណ្្នឹងតែបងប្អូនវាច្រើនទៀតនៅច្រើនណាយើងបញ្ចប់រឿងអំពីរោគហ្នឹងបន្តែ complex ថារោគអានឹងគឺសំខាន់ណាបើយើងមិនចេះថែទាំផ្នែកចិត្តសាស្ត្ររបស់យើងផ្នែកការភ័យព្រួយបារម្ភរបស់យើងយើងអាចបញ្ហាកាន់តែច្រើនទៅច្រើនទៅហើយយើងត្រូវការដោះស្រាយត្រូវការមានមិត្តភ័ក្តិត្រូវការទៅជួបជុំគ្នាណាលេងសើចទោះយើងគ្រាន់តែបន់ខ្ញុំបន់ក៏ល្អដែរទីធ្វើកម្មូឌីវីសិនមកជុំជុំនេះសប្បាយអានឹងជាការរស់នៅល្អព្រោះយើងជាសង្គមសត្វម្យ៉ាងដែលរស់នៅជាសង្គមណាបងប្អូនគ្រប់គ្រាន់ហើយជួយគ្នាទៅវិញទៅមកដោយចិត្តជ្រះថ្លាបាទខ្ញុំចាប់តែនឹងចោះ